យល់ថាចង់សួរពីយ៉ាងម៉េចកន្លែងងាប់ស្រួលម៉េចកន្លែងងាប់ស្រួលឬក៏ស្រួលងាប់អឺធាតុពិតទៅស្លាប់វាជាទុក្ខស្លាប់ហើយវាអត់មានស្រួលមានសំណុកអីទេយើងអាចគិតថាស្រួលដោយសារមុននឹងស្លាប់នឹងវាមិនឈឺច្រើនវាមិនប្រកាច់ប្រកិនអីចឹងអានៅលើយើងឲ្យនិយមន័យទេណាក៏ប៉ុន្តែធាតុពិតវាអត់មានស្រួលអីទេអាងាប់នោះអឺអាចស្រួលយើងអាចប្រៀបធៀបថារស់ទៅវាពិបាកឬក៏ឈឺនឹងវាពិបាកអញ្ចឹងយើងថាស្រួលប៉ុន្តែតួងាប់នឹងហ្មងវាមិនចេះស្រួលទេមរណៈទុក្ខអត់មានពាក្យថាមរណៈសុខអីណាមរណៈនឹងទុក្ខហើយពាក់ព័ន្ធនឹងទីកន្លែងមិនមែនពេទ្យមិនមែនគ្រួសារនៅកន្លែងសុវត្ថិភាពខ្លួនឯងអានឹងបើតើបងអូនលើកឧទាហរណ៍ឲ្យមួយពីរមកបានអាត្មាយល់អាត្មារកវាមិនតាន់ឃើញណាកន្លែងងាប់ស្រួលហ្នឹងឬក៏ស្រួលងាប់ហ្នឹងមនសាណាតើប្រើម្ដាយឲ្យម្ដាយជួយការងារតើបាបឬទេការពឹងពាក់អាស្រ័យគ្នាទៅវិញទៅមកវាជារឿងធម្មតានៅក្នុងក្រុមគ្រួសារនៅក្នុងសង្គមបើក្រានថាកុំឲ្យវាចូលទៅក្នុងសេចក្តីប្រមាថមើលងាយអញ្ចឹងណាអំពើខាងក្រៅបើយើងគិតមើលនរណាម្នាក់ញ៉ាំងឲ្យនរណាម្នាក់ធ្វើអីមួយហៅថាប្រើក៏ប៉ុន្តែវាមិនមែនបាបនៅលើរឿងប្រើឬក៏មិនប្រើប៉ុណ្ណឹងទេវាស្ថិតនៅលើចិត្តប្រមាថតែប៉ុណ្ណោះចិត្តមើលងាយចិត្តមិនឲ្យតម្លៃណាដូចជានៅក្នុងប្រយោគបល័យដូចណាពេលបច្ច័យអីគឺថាញ៉ាំងឲ្យធ្វើឲ្យជាហេតុកតវិជ្ជៈអីហ្នឹងគឺថានរណាម្នាក់ធ្វើឲ្យនរណាម្នាក់ធ្វើអីមួយហ្នឹងហៅថាប្រើហ្នឹងហើយប៉ុន្តែពាក្យខ្មែរយើងកាលណាប្រើពាក្យប្រើហ្នឹងហាក់ដូចជាបាវព្រាវដូចជាស្អីប៉ុន្តែបើយើងពឹងឲ្យនរណាម្នាក់ដែលមានសិទ្ធិធំជាងយើងឬក៏ចាស់ជាងយើងធ្វើអីមួយយើងមិនហៅពាក្យថាប្រើទេពាក្យសំរុំក្នុងសង្គមខ្មែរយើងយើងប្រើពាក្យថាសុំឬក៏សំណូមពរឬក៏ស្អីទៅវិញនៅក្នុងសេចក្តីគោរពហើយបើយើងយកតែពាក្យមួយថាប្រើបាបប្រើបាបហ្នឹងយើងអត់ចែកតំណែងទេយើងពឹងគ្នាអត់កើតមិនហ៊ានទេឈឺអីមិនហ៊ានឲ្យម៉ែខ្ចោះក៏ខ្ចោះឲ្យទេឈឺអីមិនហ៊ានឲ្យម៉ែដុបទៅពេទ្យទេខ្លាចបាបឬលោកទេសនាថាប្រើម៉ែបាបអានឹងយើងត្រូវមើលពីចេតនារបស់យើងថាតើយើងពឹងពាក់នឹងដោយការប្រមាថដូចបាវព្រាវខ្ញុំកាចះដែរអត់ទេអញ្ចឹងនរណាម្នាក់សំណូមពរឲ្យនរណាម្នាក់ធ្វើអ្វីមួយនោះវាមិនមែនសុទ្ធតែជារឿងបាបទេឧទាហរណ៍ថាឥឡូវមកមុនលោកទេសនាអានឹងដូចតែប្រើដែរប
បើមិនមុនលោកមិនទៅអីហៅលោកទៅទេបើយើងប្រើពាក្យផ្សេងយ៉ាងកាន់ពេលទៅមុនទៅទេស្នាប់ក្នុងន័យឲ្យធ្វើអីដដែលហ្នឹងណាអញ្ចឹងយើងប្រើពាក្យឲ្យសមគួរទៅម៉ែអឺខ្ញុំអត់បាននៅផ្ទះទេសូមបើម៉ែអាចម៉ែជួយមើលផ្ទះផងអាហ្នឹងពាក្យគោរពនៅក្នុងន័យតែឲ្យគាត់មើលក៏ប៉ុន្តែនៅក្នុងន័យគោរពវាមិនមែនជារឿងប្រើទេឬក៏ដូចភាសាអង់គ្លេសគេប្រើដែរ Can you help me please អាបៀបសួរអាចជួយខ្ញុំបានទេម៉ែអាចជួយមើលផ្ទះឲ្យខ្ញុំបានទេម៉ែទៅផ្សារអាចជួយទិញនេះឲ្យកូនបានទេឃើញណាអាពាក្យដែលជាកัปពយៈពាក្យល្អទៅនៅក្នុងន័យដដែលប៉ុន្តែវាស្ដែងចេញពីការគោរពរបស់យើងយើងប្រើពាក្យល្អគឺវាចេញពីការគោរពប៉ុន្តែក្នុងន័យដដែលហ្នឹងហ្នឹងហើយមិនជាអីទេសំខាន់មើលចិត្តរបស់យើងហើយយើងចេះប្រើពាក្យកុំឲ្យវាឆ្កងហើយយើងចេះថាប្រើម៉ែមិនបានប្រើអ្នកមានសិលមិនបានយូរយូរទៅអាការងារក្នុងវត្តហ្នឹងលោកអត់ធ្វើអីដេកស្ពីងស្ពីងទៅយើងមិនហ៊ានប្រើលោកនោះធ្វើកម្មវិធីស្អីមួយចឹងទៅមានប្រើលោកឯងខ្លាចបាបហ្នឹងមកវិញយើងអត់ចេះរឿងការងារក្នុងវត្តហ្នឹងរឿងរបស់លោកឯងមនិតអឺបានស្ដាប់ហើយជ្រះថ្លាណាខ្ញុំកណាក៏មានទុកហើយនឹកឃើញព្រះធម៌មុនគេបានស្ដាប់ក៏មិនគិតច្រើនដូចមុនដែរសាធុអឺណាសាធុមើលមានសំណួរមកថ្មីទៀតអត់ទេអូមកហ្មងហ្នឹងវាអត់មកច្រើនតាអ៊ីនធឺណិតខ្សោយកូពីបានមួយឆ្លើយមួយសិនវាអត់ប្រមមកទៀតផលអភ័យស្រីមុំគណៈស្កលប្រសង់មួយអង្គលោកក៏រៀនព្រះអភិធម្មតាម YouTube របស់លោកចាស់គ្រូដែរតែលោកដូចជាមានសម្ពាធលោកចង់សឹកដោយហេតុនៅក្នុងវត្តដែលលោកគង់នៅនោះទាំងព្រះចៅអធិការនិងលោកធំធំសត្វតែពន្យល់បរិស័ទឲ្យដើរផ្លូវខុសពីផ្លូវអវ៉ាតរបស់ព្រះពុទ្ធលោកចង់ពន្យល់ពុទ្ធបរិស័ទឲ្យយល់ពីសច្ចធម៌តែលោកពិបាកក្នុងការពន្យល់ដោយហេតុខាងលើសូមជួយប្រទានអវាទផងហ្នឹងហើយអ្នកស្ដាប់ទាំងឡាយឮចឹងទៅមានអារម្មណ៍មិនដែរមានគំនិតមិនដែរអឺយើងម្នាក់កម្រកើតបានជាមនុស្សកើតបានជាមនុស្សហើយកម្របានកាយសម្បទាពេញបរិបូរនោះឲ្យសមនឹងភាពជាមនុស្សនឹងរត់តែលំបាកហើយដែលក្រមែនទែនហ្នឹងគឺក្របាននៅសមាទិដ្ឋិបាននៅការយល់ត្រូវហ្នឹងហើយនេះយើងស្ដាប់តែម្ខាងប៉ុន្តែ
វិនិច្ឆ័យថាមិនមែនជារឿងលោកនឹងចុះវិនិច្ឆ័យថានៅពេលដែលមនុស្សម្នាក់មានការយល់ត្រូវតាមសច្ចធម៌វាបើនៅក្នុងចំណោមអ្នកកាន់សាសនាដទៃទៅវាមិនសូវពិបាកទេវាដឹងតែខុសគ្នាហើយនៅក្នុងសហគមន៍មួយគ្នាណាក្រន្តតែយល់ត្រូវនឹងក៏មិនរស់ស្រួលទេមិនស្រួលទេចឹងជាការសម្ដែងថាម៉េចរាល់ថ្ងៃហ្នឹងដូចស្មាននិយាយចឹងថាដើម្បីយល់ពុទ្ធសាសនាឲ្យបានច្បាស់លាស់មិនមែនទៅវត្តទេហើយពាក្យនឹងចៅតិការច្រើនណាស់ដែលបចៅអាត្មាណាទៅអីមើលអញ្ចឹងយល់នៅពេលដែលគេយល់ពីសច្ចធម៌មួយមួយសកត់ក្បាលគេមកឲ្យងើបហ្នឹងឃើញណាបានអីគ្នានឹងដោះពលឺកើតពីព្រោះអីតើកាលណានិយាយតាមហេតុផលកម្មផលវាត្រូវដាច់លៀបសការៈហើយដាច់លៀបសការៈនរណាគេមិនមែនដាច់លៀបសការៈអ្នកស្រឡាញ់ធម៌ទេអ្នកស្រឡាញ់ធម៌មិនចេះដាច់លៀបសការៈទេពីព្រោះវាអត់ជាប់នឹងលៀបសការៈស្រាប់ទៅហើយអញ្ចឹងពាក្យថាដាច់វាគ្មានគេប្រកេនក៏ប៉ុណ្ណឹងគេមិនប្រកេនក៏ប៉ុណ្ណឹងពាក្យថាដាច់លៀបសការៈរបស់អ្នកស្រឡាញ់ធម៌វិន័យអត់មែនទេនេះនិយាយពីអ្នកស្រឡាញ់ធម៌វិន័យមែនណាអ្នកដែលចង់គោរពត្រឹមត្រូវមែនពាក្យថាដាច់លៀបវាមានតែមនុស្សជាប់លៀបទេបើមនុស្សមិនជាប់នឹងលៀបសការៈដូច្នេះពាក្យថាដាច់លៀបគ្មានទេពីព្រោះលោកវាមិនសង្វាទៅចាប់អានឹងទៅហើយបានអីមកដាច់ហ្នឹងបានក៏បានទៅមិនបានក៏ហីទៅវាអត់មាន feeling ថាដាច់ទេហើយវាទល់តែមនុស្សវាអត់ជាប់អញ្ចឹងបានហ៊ាននិយាយរឿងពិតបានដូចលោកកំពុងតែខឹងអាត្មារាល់ថ្ងៃមិនលោកមិនដឹងថាអាត្មាកំពុងជួយមនុស្សបានច្រើនទេមិនលោកមិនដឹងទេអ្នកខ្លះចង់សម្លាប់ខ្លួនព្រោះតែសច្ចធម៌នឹងដែលគាត់យល់គាត់លែងសម្លាប់ខ្លួនឃើញទេអ្នកដែលត្រូវស្លាប់នឹងឈប់សម្លាប់ខ្លួនមានច្រើនណាស់មកជួបអាត្មាមិនលោកមិនដឹងទេមិនលោកមិនដឹងថាធម៌នឹងមានប្រយោជន៍ដល់សង្គមទេប៉ុន្តែអាការបយលធម៌ពិនវាប៉ះឆ្នាំងបាយលោកមិនលោកជាអខឹងនឹងវាគ្មានរឿងលោកស្រឡាញ់ប្រពៃណីសេដ្ឋីគ្មានទេអ្នកស្រឡាញ់ប្រពៃណីនឹងស្រឡាញ់វប្បធម៌សរសេរអសរមិននឹងត្រូវមានស្រឡាញ់ស្អីលោកសរសេរ4 5បន្ទាត់ខុសមួយកណោពីរកណោវាមិនឃើញអាទឹកចិត្តស្រឡាញ់នៅពីណាផងប៉ុន្តែលោកតោះតែពេលណាដែលនិយាយទៅវាប៉ះអាឆ្នាំងបាយលោកហ្នឹងបាទលោកខឹងហ្នឹងហើយបើនិយាយក្រៅពីហ្នឹងអត់អីទេនឹងតើណាប៉ះស្អីដែលលោកកំពុងធ្វើហ្នឹងបាទលោកខឹងឆ្នាំងបាយលោកវានៅតែហ្នឹងអឺវាធម្មតាទេសូមផ្ដាំទៅអ្នកសួរផងថាយើងមើលបរិបទសង្គមដែលយើងរស់នៅហ្នឹងទៅបើទាំងមេដឹកនាំគេអត់ស្រឡាញ់ធម៌ទៅហើយមិនស្រឡាញ់ការប្រព្រឹត្តត្រូវទៅហើយទាំងលោកធំធំខាងលើធំធំខាងលើមានតែគ្រូសូត្រគ្រូអីទាំងអស់ហ្នឹងវាមិនស្រឡាញ់រឿងហ្នឹងទៅហើយយើងម្នាក់ឯងវាត្រូវតែពិបាកអញ្ចឹងមិននឹកឃើញទៅដល់រឿងការវិខប្រមាណអង្គការសម័យសាសនាព្រះកស្សបៈនិយាយពីវត្តនៅតែពេញលោកនៅតែពេញប្រទេសប៉ុន្តែលោកពិបាករស់លោកធម៌វិន័យគេបោះចោលអស់ទៅលោកប្រមាណអង្គក៏ផ្ដាច់ញាឡើងទៅប្រតិបត្តិនៅលើព្រៃតែឯងស្លាប់នៅលើព្រៃប្រមាណគ្នាលោកនឹងទៅហ្នឹងអញ្ចឹងបើលោកប្អូននឹងលោកមិនតាន់មានជាទូនាទីអីនៅក្នុងនឹងទេនិយាយបយលទៅវាមិនសុខទេមិនសុខទេ Better to be quiet sometimes មានពេលខ្លះនៅស្ងៀមសិនទៅលោកប្អូននៅស្ងៀមសិនទៅបប្រតិបត្តិខ្លួនឯងសិនអញ្ចឹងទៅរៀនសូត្រចេះដឹងឲ្យក្រោយទៅ
ពោភាពជាបព្វជិតនឹងវាមិនខ្វះកន្លែងនៅទេឲ្យតែកុំជាប់កុំខ្លាចហើយកុំជាប់បាត់អីកុំខ្លាចបាត់អីថ្ងៃក្រោយគង់ទៅជួបកន្លែងណាដែលអាចរស់នៅបានដោយស្រួលហ្នឹងហើយ There is a will, there is a way គឺអ្នកដតីវាយ៉ាងម៉េចយើងកែគេមិនបានទេបើសិនជាស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងវាមានតែតម្រង់ផ្លូវខ្លួនឯងហើយកុំឲ្យសម្ពាធហ្នឹងមកដូរទិដ្ឋិរបស់យើងយើងនៅតែស្រឡាញ់អញ្ចឹងទោះបីជាពេលខ្លះយើងនៅស្ងៀមសិនទៅគេខ្លាចយើងនិយាយទៅវាបាត់អាទម្លាប់ដែលគេធ្វើនោះចឹងអាចខំសងំរៀងខ្លួនឯងឲ្យច្បាស់ឲ្យច្បាស់តែឯងសិនចឹងទៅបើថាមិនតាន់អាចទៅណាទេសងំរឿងគេនិយាយគេថាកូនប្រុសសងសឹក10ឆ្នាំមិនតាន់ហួសពេលប៉ិនយើងមិនមែនជារឿងគំនុំគុំគួនអីទេប៉ិនគិតថាឲ្យតែគេឲ្យកន្លែងនៅបើកសិតឲ្យយើងរៀនសងំរៀនទៅកុំតាន់អាចបញ្ចេញវិជ្ជាគុណឯងពោះបញ្ចេញទៅនៅក្នុងកណ្ដាប់ដៃរបស់គេនឹងវាមិនសុខទេរៀនឲ្យចេះដឹងសិនទៅថ្ងៃក្រោយចាំមុនទៅតនេតណាទៅបាទបាត់ខ្លួនឯងបានល្អហើយចាំថ្ងៃក្រោយចាស់ចិត្តចាស់គំនិតតិចទៅអាចរកផ្លូវដើរមួយដែលអាចជួយប្រឹងបរិសាសនាឯបានលែងនៅក្នុងអំណាចណាទៀតអាចឈួរខ្លួនឯងមកដូចខ្ញុំកណាអាត្មាពីមុនវាដូចតែគ្នាចឹងដែរឆ្លងកាត់ជីវិតមកហ្នឹងចង់ពង្រីកចង់និយាយនៅក្នុងសហគមន៍មួយដែលគេជឿអានឹងខ្លាំងហ្មងទៅមិនរួចដូចគ្នាហ្នឹងចឹងមិនចាំបាច់ត្រូវរកកន្លែងថ្មីធ្វើខ្លួនឯងហ្នឹងមិនចង់ឆ្លោះនិយាយទៅខ្ញុំណែអត់ចង់ឆ្លោះបានធ្វើកន្លែងថ្មីធៀបពិតអត់ចង់ធ្វើឯកន្លែងថ្មីតែស្ថានភាពចឹងចឹងខ្ញុំណែអាត្មាជួបច្រើនមិនត្រឹមតែធម្មតាយើងមិនទៅឆ្លោះនឹងគេក៏គេមកឆ្លោះយើងណាហ្នឹងក៏គេគប់លហែកដបូលកត់អស់គ្មានទេសាររឿងចឹងចឹងចឹងធัวវាល្អហើយប៉ុន្តែមានតែសប្បុរសទេដែលស្រឡាញ់ធัวចឹងជាសំណុំពរបើលោកប្អូននៅក្នុងការគ្រប់គ្រងរបស់គេនៅឡើយកុំតន់អាលបច្ចេកវិទ្យាគុណអីសងំរៀនសិនសងំរៀនបដិបត្តិខ្លួនឯងសិនហើយម្យ៉ាងទៀតស្វះស្វែងរកកន្លែងណាដែលស្រឡាញ់ធម៌វិន័យមែនតែនដែលអាចរស់នៅមួយគេបានពីព្រោះកាលណាទិដ្ឋិខុសគ្នានៅជាមួយគ្នាហ្នឹងបើគិតតាមវិន័យឲ្យមែនតែនទោះបីយើងបរិសុទ្ធម្នាក់ឯងក៏ឈ្មោះថាមិនបរិសុទ្ធដែរមានន័យថាយើងនៅក្នុងបពុអាឡាជីក្នុងវិន័យហ្នឹងប៉ុន្តែបើថាមិនអាចចេញតាបានទេយើងកែប្រែមិនបានទេសង្ឃមរៀងខ្លួនឯងសិនទៅហ្នឹងហើយបាច់ធ្វើជាអ្នកចេះអីទេដបងធ្វើល្ងងសិនទៅខំរៀនឲ្យចេះទៅរ៉េឌីរដ្ឋារធាសួរថាដាក់បាទលោកយកលុយទៅដាក់បាទប្រទេសត្រូវទោសនឹងគឺត្រូវទោសលោកទេយើងតែចេតនាជាកុសលវានៅតែជាកុសលអញ្ចឹងមានទៅបាបអីទេចេតនារបស់យើងគឺឲ្យតែរឿងត្រូវអាបាទត្រូវអីគឺរោគអ្នកប្រើយើងនេះអត់អីទេ
ពុសិក្ខាបទហ្នឹងសិក្ខាបទដែលព្រះអង្គហាមភិក្ខុសាមណេរមិនឲ្យកាន់មាសប្រាក់លុយកាក់ហ្នឹងមិនហាមប្រសក់កុំឲ្យប្រគេនលោកទេចិនស្ដៅឲ្យបានណាមិនមែនហាមកុហកមិនឲ្យប្រគេនលុយលោកទេព្រះអង្គហាមលោកមិនឲ្យកាន់រឿងហ្នឹងបើខុសខុសរឿងលោកទេមិនមែនរឿងកុហកទេចេតនាឲ្យនៅតែជាកុសលអញ្ចឹងតែបើយើងប្រមាថថាអូយកុំចាស់កាន់នោះកុំទៅជឿបាបទុកឲ្យកណាអាហ្នឹងប្រមាថតែបើយើងអត់គិតរឿងប្រចាំងឆាំងធัวឆាំងវិន័យអីទេយើងគិតថាអូលោករៀនសូត្របើមិនឲ្យលោកកាន់ទេលោកបានអីឆាន់ចេតនាយើងចង់ឲ្យលោករស់អាហ្នឹងវាជារឿងចិត្តល្អរបស់យើងអត់អីតែរឿងអីរឿងលោកតដែលភិក្ខុអង្គមុនីបើសង់លួចសម្បត្តិសង់តើត្រូវទោសអ្វីលួចចាត់ចូលនៅក្នុងអត្តនេទានសិក្ខាបទអាតាវិនតាលោកគ្រូតើធ្វើដូចម្តេចឲ្យលោកមានគុណចូលចិត្តស្ដាប់ព្រះធម៌ជាជាងធ្វើបុណ្យតាមទម្លាប់វាមានតែឲ្យគាត់យល់ប៉ុន្តែវិធីណាឲ្យគាត់យល់វាមានច្រើនរបៀបហ่ะវាមនុស្សយើងបដិសេធផ្សេងផ្សេងគ្នាអាស្រ័យទៅលើសពនិបនិបច្ចេកទេសរបស់កូនឬក៏ការដែលគាត់ទៅសេពគប់ចាស់ចាស់ខ្លះគាត់បានស្ដាប់ធម៌ត្រូវនឹងតាមរយៈកូនគាត់ដែរដូចបងប្អូនខ្លះនៅកូរ៉េគាត់ស្ដាប់ធម៌មុនហើយបានគាត់ជាផ្ញើលីងឲ្យម៉ែឪគាត់ស្ដាប់ទៅយូរយូរគាត់យល់ដែរខ្លះទៀតគាត់សែបគប់មិត្តភ័ក្ដិមិត្តភ័ក្ដិដែលស្ដាប់ចឹងទៅចិត្តថាប្រាប់ទៅក៏ឆ្លងតាមគ្នាចឹងទៅអតិពលនៃការសែបគប់ខ្លះទៀតប្តីស្ដាប់មុនទៅខ្លះទៀតប្រពន្ធស្ដាប់មុនទៅអញ្ចឹងវិធីសាស្ត្រដែលនាំឲ្យបុគ្គលម្នាក់នឹងមកយល់ត្រូវនឹងវាអាស្រ័យកត្តាពីរគឺបរតោឃោសៈមនុស្សនៅជុំវិញហើយនឹងខ្លួនគាត់ផ្ទាល់បើសិនជាយើងចេះតែចង់តែដឹកនាំគាត់គាត់មិនចង់កែប្រែអានឹងវាអត់អាចទេដូចព្រះអាទិត្យរះឡើងបំភ្លឺទ្វីបលោកនេះក៏ប៉ុន្តែភ្លឺបានតែអ្នកបើកភ្នែកអ្នកខ្វាក់ភ្នែកបើកមើលមិនឃើញឬក៏មានភ្នែកដែរតែមិនព្រមបើកនៅតែងងឹតដដែលប៉ុន្តែជាសំណូមពររបស់ខ្ញុំគណៈអាត្មាយើងកុំដូចចាស់និយាយថាផ្លូវវីកុំបោះបង់ផ្លូវត្រង់កុំដើរហោងនោះណាកុំវាយប្រខំគាត់កុំស្ដីបន្ទោសគាត់នាមជាកូនជាចៅនឹងយ៉ាងណាយើងនៅតែជាកូនគាត់ហើយប្រាប់គាត់ត្រង់ត្រង់ពេកជាងការគាត់មានមានះមានះធัวនឹងច្រើនទៅនៅជាបងគេជាពុកគេជាម្ដាយគេមានះធំអាអញជាឪជាម៉ែបកកើតក្បាលឡើងអញ្ចឹងវាត្រូវតែដោះក្នុងអាសន្តានគាត់នឹងមកអញ្ចឹងហ្មងអញ្ចឹងវិធីសាស្ត្រមានតែប្រើមនោសញ្ចេតនាមនោចេតនាហើយមានឧបាយមានវិធីអីផ្សេងផ្សេងដូចបងមួយនោះគាត់ស្ដាប់អាត្មាយល់ទៅហើយពុកគាត់ធ្លាប់អ្នកបួសធ្លាប់អីពីមុនហើយ
ក្រណបួសចឹងទៅប៉ានមានទយលអីសច្ចៈធម៌ហ្នឹងកុំថាបួសរាប់សពវសានឹងយល់មិនយល់ទេតែមិនរៀនអត់យល់ទេញាតិញោមហ្មងហ្នឹងគាត់ច្រឡំម៉ានសួរទៅគាត់ចេះជងថាចុះលោកចេះដឹងហើយមិនក៏ធ្វើអញ្ចឹងចេះដឹងហើយមិនក៏មិនបយល់ញោមច្រឡំធំហើយថាចេះដឹងធម៌វិន័យនេះមិនមែនដោយសារបួសទេចេះដឹងដោយសាររៀនឥឡូវញោមសាកឲ្យប្តីញោមមកពាក់ស្បង់3ឆ្នាំមើលឲ្យកុំរៀនមើលរៀនតែធម៌បังស្គាល់សូត្រមន្តដោយលោកដោយច្រើនដល់ថ្ងៃហ្នឹងមើលគាត់ចេះស្អីគាត់ហើយលោកខ្លួនឯងលោកច្រឡំច្រឡំតែពាក់អាហ្នឹងឯងចេះហើយចេះតែធម៌សូត្រមន្តធម៌បังស្គាល់ស្ដាប់គេនេះបន្តិចនោះបន្តិចហើយបានអារៀនសាលាខ្ពស់នោះផងយកអាទ្រឹស្ដីរបស់ទស្សនវិជ្ជាក្នុងលោកនឹងមកបន្តិចបន្តិចទៅមកបញ្ចូលគាថាប្រពុតបន្តិចបន្តិចទៅទេសបែកពុះមាត់អាប្រពុះមាត់វ៉ែហ្នឹងញាតិញោមច្រឡំថាចេះហ្មងមែនទេរៀនរៀនមែនទេណាធម៌វិន័យមែនរៀនលេងលេងទេមែនរៀនប្រហែលគេធ្វើអាសាញមិនសាលាយក Master ហ្នឹងទេយក Bachelor ហ្នឹងទេរៀនច្រើនជាងហ្នឹងផងយើងមើលមើល310ភាគអត្តកថារាប់សិបភាគយកជំនាញដីកាប៉ុន្មានភាគទៀតឯសុធារិនសាលាណាបានស្រាវជ្រាវប៉ុណ្ណឹងចង់ធ្វើអ្នកចេះក្នុងពុទ្ធសាសនានេះមិនស្រាវជ្រាវលេងលេងទេប៉ុន្តែខ្លះមិនដែលស្គាល់ក្របបីដកម៉េចផងវោះឡើងពុកពហាពី3ហើយហើយដល់ពេលលោកមកនិយាយលោកមាននិយាយរឿងចេះរឿងអីរឿងសិក្សាមកអីលោកទី1លោកអាងលោកបួសយូរទី2លោកចាស់ឃើញទេហើយ credit របស់លោកគ្មានយកអីទេយកតែអរសាប្រពៃណីតែប៉ុណ្ណឹងនិយាយចុះនិយាយឡើងសាប្រពៃណីនិយាយចាស់និយាយឡើងសាប្រពៃណីសួរអាប្រពៃណីរបស់លោកនឹងសង្គ្រោះជីវិតមនុស្សបានប្រមាណប្រពៃណីក៏ដោយស្អីក៏ដោយគេរៀបចំឡើងដើម្បីឲ្យមនុស្សរស់ស្រួលចាស់ចាស់បុរាណគាត់បង្កើតឡើងមកនោះដើម្បីមនុស្សរស់ស្រួលដើម្បីដឹកនាំមនុស្សនៅពេលណាវាប្រើឡើងបានត្រូវតែបោះចោលចង់មានតាំងពីប្រអិនបកោស្អីណាមកក៏ដោយដូចយើងជំនឿដើមរបស់យើងឥឡូវយើងបន្លាយកាត់អស់ហើយទាំងកាត់ស្អីខ្លះនោះជំនឿដើមរបស់យើងទៅមើលពួកភ្នងខ្មែរលើអីនោះរស់វាមិនអានៅអត់លះបងអាចាស់នោះនោះចឹងពីមុនកាលដីគេមិនតាន់សម្បទានអស់ឲ្យតែមនុស្សស្លាប់មួយដុតផ្ទះចោលអានឹងប្រពៃណីទៀតពីដើមទំថ្មីមិនហ្នឹងដែរមុនគេសម្បទានដីបន្តិចហ្នឹងអាទំលាប់ហ្នឹងចឹងមិនរីចម្រើនទុកវាធ្វើអីសំបីតាប្តីប្រពន្ធការស្បត់ស្បែនៅមួយគ្នាមកកើតលេងចោលវាអត់មានសំខាន់អីមនុស្សត្រូវដើរទៅមុខជានិច្ចហ្នឹងហើយហើយបងប្អូនម៉ែឪផងណោមានពេលខ្លះនៅមួយគ្នាមកកើតបែកគ្នាអីប្រពៃណីខ្លាំដឹងខ្មែរអ្នកបកកើតអត់ផងជារសាដែរជួនកាលគេបកកើតមកដើម្បីចងក្បាលយើងមកឲ្យគិតក៏មានណាអ្នកចិត្តខាងគេបកកើតប្រពៃណីខ្លះទំនឿជំនឿខ្លះគេចងក្បាលយើងកុំឲ្យគិតឲ្យយើងមានជំនឿថាអញ្ចឹងទៅធ្វើអានឹងមិនបានទេអានឹងវាគ្រោះថ្នាក់អញ្ចឹងនៅស្ងៀមទៅណាក៏មានដែរបានបើពុព្វបរោះខ្មែរយើងភាកច្រើនគាត់ក្នុងន័យអប់រំមនុស្សទេដូចបងម្នាក់ហ្នឹងគាត់ក៏ស្ដាប់ធ្វើយល់តែគាត់ពិបាកបាក់ប្រាប់ឪពុកគាត់ហើយម្ដាយគាត់ចេះទៅវត្តគាត់ខឹងនឹងម្ដាយគាត់នឹងទៅទៀត
គាត់ចង់ឲ្យឪពុកគាត់នឹងស្ដាប់ធម៌ហើយតែម្ដាយគាត់ចេះតែស្ដាប់ធម៌នេះស្ដាប់ធម៌នោះគាត់ខឹងទាំងលោកអ្នកទេសនឹងទៀតលោកនឹងទេសវាបានតថាអីអីចេះវាមានលោកចេះតថាចឹងមែនវាគ្មានបេះដូងចង់ឲ្យគេយល់មែនទែនអីទេសរសាប្រពៃណីហ្នឹងប៉ុណ្ណឹងសូត្រមន្តឲ្យត្រូវទេសនាណាយល់យល់ឲ្យទៅអាហ្នឹងចិត្តអ្នកទេសតាមប្រពៃណីអត់មានចិត្តឲ្យយល់ទេទៅជ្រើសរើសអាត្មាវាឆ្លងកាត់ជីវិតហ្នឹងអាត្មាដឹងបើមិនដឹងអាត្មានិយាយឲ្យដឹងអញ្ចឹងជីវិតអាត្មាដូចពីរអញ្ចឹងដូចពីរដំណាក់កាលនៅពេលដែលអាត្មាមិនតន់យល់សច្ចៈធម៌អាត្មាក៏ទេសដែរកាលនោះប៉ុន្តែគ្មានទេសឲ្យយល់ទេទេសឲ្យគេសប្បាយចិត្តទេសប្រគ្រប់កិច្ចទេសចង់ឲ្យគេដឹងថាអញនឹងប្រកែអញ្ចឹងទៅខំតិញឲ្យចាំឡើងទៅទេសណាអាហ្នឹងទេសតាមរបៀបប្រពៃនេះទេសឲ្យដូចទេសឲ្យវាល្អរហូតដល់ពេលខ្លះទៅស្មូតខ្លះទៅអីខ្លះទៅបានគេសរសើរទៅក៏ជោទៅអត់ថានឹងរបៀបប្រពៃណីធ្វើចឹងមានទេសឲ្យយល់ណាមានទេសឲ្យកែប្រែណាអញ្ចឹងអត់ហ៊ានថាអត់ហ៊ាននិយាយអីកែប្រែទិដ្ឋិអីទេធ្វើម៉េចឲ្យគេសប្បាយចិត្តទៅដល់មកកដាលជីវិតទៀតនេះភ្នួនដល់ពេលយល់សច្ចៈធម៌ក៏លេចមើលខ្លួនឯងមើលណាគេមើលតែខ្លួនឯងអូពីមុនមកគិតថាល្អទីបំផុតដល់អត់ល្អថ្មឲ្យលោះចោលងអស់ទេសតាមរបៀបធ្លាប់អីណានេះចោលអស់អត់ដែលបានជួយមនុស្សណាបានមួយផងអាការទេសតាមប្រពៃណីហ្នឹងអត់មានជួយមនុស្សបានមួយបានគេសប្បាយចិត្តបានគេសប្បាយចិត្តគេចូលចិត្តអូទេសព្រោះអីចេះចេះអានឹងមានពាក្យលឺអញ្ចឹងមានតែអត់ខ្ជួរទេណាអត់មានព្យាបាលមនុស្សទេអត់មានព្យាបាលមនុស្សទេអាទេសតាមរបៀបប្រពៃណីទៅត្រូវមានបែបផែនចេះចេះទៅត្រូវមានបែបផែនចេះចេះបានធ្វើឲ្យគេមានជំនឿរឿងបុណ្យរឿងកុសលអីអីចឹងតែឲ្យដោះស្រាយបញ្ហារបស់មនុស្សអត់បានទេហ្នឹងហើយអញ្ចឹងអ្នកដែលមានបញ្ហាស្ដាប់អាត្មាទៅបានរសាយពីបញ្ហាអាចចង់ស្លាប់ហើយលែងចង់ស្លាប់វិញមិនមែនតាមរបៀបអាត្មាទេសពីមុនទេគឺរបៀប simple but direct សាមញ្ញក៏ប៉ុន្តែចំបញ្ហាដែលត្រូវដោះស្រាយតែម្ដងអត់មានពវៀងទេអាហ្នឹងបានដោះស្រាយបញ្ហាបានឥឡូវវិលមកវិញថាធ្វើម៉េចថាធ្វើម៉េចស្រេចលើយើងឯងប៉ុន្តែលើកពីបទពិសោធន៍អ្នកខ្លះដែលគាត់ធ្វើឲ្យអ្នកដតីគាត់យល់ពីព្រោះអីពីព្រោះអ្នកដែលមិនចូលចិត្តស្ដាប់ធម៌មែនទែនហ្នឹងយើងមិនអាចបន្ទោសគាត់ទេពីព្រោះអាធម៌ផ្លอมហ្នឹងវាច្រើនពេកធម៌ផ្លอมធម៌អមអមធម៌តាមទម្លាប់តាមប្រពៃណីនឹងវាច្រើនពេកវាច្រើនពេកហ្នឹងហើយម្យ៉ាងទៀតការទេសនាយើងក៏មិនដែលរើសថាអ្នកចេះប៉ណ្ណាបានទេសនារៀនសូត្របានប៉ណ្ណាទៅទេសនាគេអត់រើសផងហ្នឹងឲ្យតែមានលោកទេសហ្នឹងដូចចឹងទៅយើងមើលកម្រិតអ្នកទេសអាវិជ្ជាផ្លូវលោកហ្នឹងវារៀនមិនបានច្រើនដែរហើយអ្នកអាវិជ្ជាផ្លូវធម៌នេះវាអត់បានរៀនទៅទៀតនិយាយភាសាខ្មែរនោះវាមិនត្រឹមត្រូវផងហើយកុហកខ្លះក៏រៀនដល់ណាដល់ណីជាប់ថ្នាក់បណ្ឌិតអនុបណ្ឌិតអីណាណីទស្សនវិជ្ជាអីក៏គាត់រៀនខ្លះសភៅធម៌អាក៏គាត់ធ្លាប់អានខ្លះដល់មកស្ដាប់លោកទេទេសតែរឿងនិទាននៃណាណីនោះតែចឹងវាអត់ចូលវាអត់ចូលក្នុងជីវិតរបស់គាត់ដល់ហើយវាអត់ចូលក្នុងជីវិតរបស់គាត់ចេះអធិះឲ្យគាត់ស្ដាប់ធម៌ឲ្យគាត់ស្ដាប់ធម៌ស្ដាប់មិនបើគាត់មើលទៅអ្នកទេសក្នុងកម្រិតវាមិនដល់គាត់ផងឲ្យគាត់ស្ដាប់មិនវាបាក់ចឹងដែរណា
វាមិនត្រូវតែបង្ខំឲ្យគាត់ស្ដាប់ទេអាហ្នឹងវាត្រូវមើលថាតើកម្រិតអ្នកទេសហ្នឹងយ៉ាងម៉េចផងការស្ដាប់មានពីរលក្ខណៈជួនកាលឧទាហរណ៍ថាយើងជាអ្នកឧបត្ថម្ភវត្តកសាងវត្តមួយកន្លែងយើងកសាងវត្តមួយយើងបដោះលោកឲ្យទេសឲ្យរៀនឲ្យសូត្រយើងលើកទឹកចិត្តឲ្យលោកទេសយើងចាំបាច់ថាងចាំតែលោកចេះបានស្ដាប់ទេប៉ុន្តែយើងបដោះយើងចូលរួមបដោះលោកឧទាហរណ៍វត្តមួយបង្កើតសាលាធម៌វិន័យឲ្យលោករៀនធម៌រៀនវិន័យរៀនអភិធម្មរៀនស្អីស្អីចឹងទៅយើងឲ្យឱកាសលោកទេហើយលើកទឹកចិត្តលោកឲ្យលោកយកធម៌នោះមកនិយាយអីអីចឹងជារបៀបជួយលោកឲ្យលោកចេះយកអាចំណេះហ្នឹងមកផ្ទេរព្រោះបើយើងយកតែអ្នកល្បីយកតែអ្នកចេះស្រាប់ហ្នឹងវាអត់អាចបដោះអ្នកក្រោយបានទេប៉ុន្តែបើស្ដាប់យកចេះខ្លួនយើងមិនអាចអង្គណាក៏ស្ដាប់បានទេវល់ខួរអស់ប៉ុន្តែបើស្ដាប់ដូចថាជាងមួយស្ដាប់ដើម្បីជួយបដោះអ្នកក្រោយឲ្យលោកយល់ធម៌វិន័យហ្នឹងលោករៀនទៅឥឡូវលោករៀន3ឆ្នាំចង់ស្ដាប់លោកម្ចាស់ទេរៀនមកបានអីចេះអីកណាចង់ស្ដាប់ទោះបីលោកចេះតិចជាងយើងក៏ដោយក៏យើងស្ដាប់ដែរប៉ុន្តែយើងដើម្បីឲ្យដឹងថាតើលោករៀនបានអីឲ្យលោកប្រឹងណាអាហ្នឹងមិនមែនស្ដាប់ព្រោះយើងអត់ចេះស្ដាប់ដើម្បីជួយបង្កើតការងារឲ្យលោកនឹងចេះយកស្អីដែលលោករៀនចេះនឹងយកមកបញ្ចេញនឹងយើងបដោះនេះរបៀបអញ្ចឹងមិនមែនស្ដាប់យកបន់ណានៅតែក្នុងនៃអាស្ដាប់នឹងក៏ធម្មទានដែរធម្មទានមិនមែនទល់និយាយប្រាប់គេណាអារបៀបហ្នឹងរបៀបដែលយើងស្ដាប់ដើម្បីគ្រប់គ្រងការសិក្សារៀនសូត្ររបស់លោកហ្នឹងអានឹងឈ្មោះថាធ្វើធម្មទានដែរយើងញ៉ាំងធម្មទាននឹងឲ្យវាប្រព្រឹត្តទៅនឹងអញ្ចឹងក៏ប៉ុន្តែបើស្ដាប់យកទៅសប្បាយយកទៅស្អីទេគ្មានទេដូចស្មានមិនដឹងថានិយាយម៉េចឲ្យវាអស់ចិត្តឯកន្លែងហ្នឹងព្រោះពេញតែប្រទេសតាណាក៏រោងបនតាណាក៏ទេសនាស្ដាប់20 30ឆ្នាំហើយវាអត់ឃើញឡើងថ្នាក់ទៅណានៅតែជឿខុសដដែលនៅតែវិនិច្ឆ័យរឿងបនរឿងកុសលវាមិនត្រូវដដែលបានអីត្រូវមើលអ្នកទេសមិនយល់អាបនកុសលច្បាស់ផងហ្នឹងណាធូគូលះណាធូគូចម្រើនវាអត់ច្បាស់ណាដូចរឿងលោកដែលលើកឡើងមកមិនអញ្ចឹងរៀនយល់ធូម្នាក់ឯងស្រាប់តែចង់និយាយតែរឿងធូពិតសោះសក្កិជហើយនឹងអ្នកលើលើហាមអត់ឲ្យនិយាយអញ្ចឹងអ្ហ៎មិនបានគេមិនឲ្យនិយាយគេទុកអញ្ចឹងហើយសនុកក៏ហក់និយាយតែរឿងបនច្រើនលុយចាយមិនអស់ហើយណែវិលមកនេះស្មាននិយាយមិនចប់សំនួរហ្នឹងបងម្នាក់ហ្នឹងគាត់មិនអាចដឹកនាំឪពុកគាត់ឲ្យស្ដាប់អាត្មាពយល់ធម៌បានក៏អត់បង្ខំទេអានៅផ្ទះគាត់ហ្នឹងគាត់មានទូមួយអញ្ចឹងមានទូសភៅទូអីគាត់ដាក់សភៅធម៌សភៅធម្មតាហើយកាលហ្នឹងនៅប្រើកាសែតមិនទាន់មានទូរស័ព្ទ touch screen នេះទេគាត់ថតកាសែតគាត់ដាក់ចំណងជើងពិសេសអានៅក្នុងនៃបកស្រាយសំនួនចេះគាត់ដាក់សរសេរដាក់អាណាពិសេសហ្នឹងខ្លីគាត់ថត4-10កាសែតទុកហ្នឹងទុកហើយទៅដើរចេញទៅកែវចូលក្នុងចេញក្រៅអញ្ចឹងទៅគាត់ចេះឃើញចំណងជើងដូចតំណងដល់ពេលឃើញហ្នឹងគាត់អត់បងហ្នឹងក៏អត់នៅឪពុកគាត់ហ្នឹងក៏លបយកទៅស្ដាប់ហើយមានអ្នកឃើញអ្នកកូននៅអត់ស្ដាប់ទៀតព្រោះអានឹងដឹងតែកូននឹងចូលចិត្តស្ដាប់
លោកចឹងពួកគាត់គាត់អាងទៅគាត់ធ្លាប់បួសពីមុនដែរនោះថាលោកណាក៏ដូចទៅលោកណាទេរัวទៅលុយអញ្ចឹងណាអា generalize សន្មតទូទៅទាំងអស់ចឹងដល់ពេលគាត់ស្ដាប់គាត់ជក់ចិត្តប៉ិនតែស្ដាប់តែពេលកូនអត់នៅដល់ស្ដាប់យូរយូរវាត្រូវរឿងគាត់បានគាត់សួរថាអូនហ៎មានកសាតចឹងចឹងទៀតអត់ថាថាមានកកោកអាមានចឹងមិនក៏មិនអោយអោស្ដាប់តាំងពីដើមខ្លាចអោអត់សុបាយចិត្តហ៊ានអោយតាំងពេលហ្នឹងគាត់ស្ដាប់ទៅគាត់សុបាយចិត្តគាត់ទៅឃើញណាចឹងវាវិធីសាស្ត្រវាមានច្រើនណាអាត្មាកណ្ណអោយកលឹះដូចបងម្នាក់គាត់អ្នកថតឌីសអាត្មាចែកនៅបរទេសដែរនៅវ័យខ្ទង់ខ្សែខ្ទង់អីហ្នឹងពងសុបាយស្ដាប់ចម្រៀងអីហ្នឹងប៉ុន្តែពេលគាត់ថតនេះចាយចាស់ចាស់អីចឹងទៅមិត្តភ័ក្ដិសល់ហ្នឹងក៏ឲ្យមួយហើយគាត់នោះសើចហាខ្ញុំមានបញ្ហាចាំបាច់ឲ្យឌីសធัวគេនេះមនុស្សចែកធัวគាត់ដូចឆ็อกហ่าដូចហ៎មិនក៏មួយចែកឌីសធัวចឹងខ្ញុំមានបញ្ហាអីហើយបានបងស្រីហ្នឹងក៏ថាជួយចែកគេគ្រប់គ្នាឲ្យមិត្តភ័ក្ដិឯងមិនចែកដូចពេកឥឡូវយកទៅចាត់ទុកថាខ្ញុំគ្មានអីឲ្យមានតែហ្នឹងយកទៅទុកមិនបាច់យកទៅស្ដាប់ទេក៏បានយកទៅទុកទៅឲ្យហើយមិនយកទៅខ្ញុំអៀនដៃហ្នឹងក៏យកទៅទុកទៅណាយកទៅទុកគាត់អត់ស្ដាប់មែនគាត់ស្ដាប់តែចម្រៀងស្ដាប់តែសិនស៊ីសមុទ្រស្ដាប់តែអីចឹងដល់ថ្ងៃមួយគាត់ stress រហូតដល់ទៅ depression វាទៅជាតប់ប្រមល់ទល់ពធដូចថាយើងអីទៅអីទៅអាចម្រៀងគាត់ស្ដាប់ទៅងាងឬតែងាងងាងលែងព្រោះហ្មងដល់ពេលវាតឹងចិត្តខ្លាំងពេកមានអា pressure ខ្លាំងទៅចម្រៀងស្ដាប់លែងព្រោះហើយពីព្រោះអីចម្រៀងពីរោះរំដំហ្នឹងតែវាជាចំណៃបោះតណ្ហារបស់លោភៈអីទេវាបដាប្រដ ாய் តាមវាទៅតោមនស្សខ្លះនៅពេលមានរឿងអីចឹងទៅតែដល់អាតោសៈនេះវាកើតខ្លាំងអា depression នេះវាកើតខ្លាំងស្ដាប់លែងត្រូវថ្លង់ដើរចុះដើរឡើងដើរចុះដើរឡើងឃើញឌីសធัวហ្នឹងឌីសហ្នឹងគាត់យកទៅស្ដាប់បានប្រហែលជា10ម៉ោងឯងស្រាប់តែគាត់ទៅទិញអាម៉ាស៊ីនថតឌីសច្រឡងហ្នឹងអាម្ដងជាង10គាត់ថតចែកណាមយោមយកកណាមស្ដាប់ធัวហ្នឹងគាត់ដឹងថាគាត់មានបញ្ហាគាត់ស្ដាប់ធัวទៅគាត់ធូរចិត្តគាត់អញ្ចឹងបើសួរថាវិធីសាស្ត្រអីដើម្បីឲ្យគាត់ស្ដាប់អាម៉ាក៏មិនដឹងដែរវាស្រេចតែយើងឆ្លាតម្នាក់ម្នាក់មានបច្ចេកទេសផ្សេងផ្សេងគ្នាហើយម្យ៉ាងទៀតវាអាស្រ័យទៅលើអបនិស័យរបស់គាត់ផ្ទាល់ផងបន្តទៅទៀតនេះឆ្លើយរួចហើយភាសុផាត់ខ្ញុំកណាសួរលោកចាស់គ្រូតើការបួសដំបូងហើយជាភិក្ខុទៀតទៅចាប់ផ្ដើមពីអ្វី
ដំបូងតែយើងបួសភ្លាមភ្លាមតែម្ដងដែលយើងមិននៅជាអនុបសម្មបានហ្នឹងឧបជាឲ្យរៀនពីអនុសាសនៈ8នឹងមើលទៅវិន័យនៅខាងដើមគេហ្នឹងគឺអនុសាសនៈ8គឺដើម្បីការពារភេទនេះឲ្យបានសិនហ្នឹងហើយរបៀបរស់ពីរហ្នឹងទី1ការពារភេទនេះឲ្យបានទី2បង្រៀនរបៀបរស់អាហ្នឹងអនុសាសនៈ8ហ្នឹងភាសាម៉ាឡេត្រូវរៀនពីសិលរបស់ខ្លួនឯងគឺនេសនាងគ10ហ្នឹងឲ្យច្បាស់ហើយរួចមកក៏តនកម្ម10ហើយនិងសិក្ខាបទ10ប៉ុន្តែអាហ្នឹងគ្រាន់តែជាការចាប់ផ្ដើមហ្នឹងទេរួចទៅយើងរៀនបារិមោកសង្វរៈបារិមោកវិខបារិមោកនឹងឲ្យសិក្សាពីឥន្ទ្រីបច្ចយសន្និសិទតការប្រើប្រាស់បច្ច័យអីហ្នឹងអាហ្នឹងយើងរៀនបន្តបន្តរួចទៅបានអាហ្នឹងវិន័យទាំងអស់ហ្នឹងមកការពារឃុំក្រងជីវិតជាលោកសង្ឃហ្នឹងឲ្យបានបរិសុទ្ធក្នុងសិលរួចទៅបានយើងសិក្សាពីប្រសូតនិងអភិធម្មដើម្បី train the mind អប់រំចិត្តនិងសម្អាតចិត្តចម្រើនការយល់ដឹងរហូតដល់ថ្នាក់វិបស្សនានឹងការងាររបស់លោកសង្ឃនឹងចឹងបន្តទៀតសវុតសៅសួរថាពោឆេងកៈ7ហ្នឹងមាននៅបីដកលេខប្រមាណមាននៅច្រើនកន្លែងប៉ុន្តែវាចង់ច្បាស់វាជាយើងស្រាវជ្រាវនៅក្នុងពួកដីកាយោជនាទៀតដែលមិនអត់នៅក្នុងសំបីតែក្នុងមហាបរិណិព្វានសូត្រហ្នឹងក៏ព្រះអង្គសំដែងដែរវាដក16អីហ្នឹងក៏មានបីដកផ្សេងផ្សេងទៀតស្មើធ្លាប់មើលតែមិនចាំច្បាស់ទេព្រោះលេខ3ដកហ្នឹងកឹមសេងចង់ឲ្យអាត្មាពន្យល់ពីអាយតនៈអាចេតនៈហ្នឹងបើយើងយល់ន័យមែនទែនហ្នឹងគឺជាធម្មជាតិនាំរឿងអាយតនៈនាំរឿងនៅក្នុងប្រសូតមួយព្រះអង្គត្រាស់ពីការដែលចង់បានដពានហ្នឹងគឺឲ្យសម្រាប់មេដាសម្រាប់បិតាសម្រាប់បរោហិតសម្រាប់អ្នកដែនមេដាគឺតណ្ហាទិដ្ឋិមានអ្នកហ្នឹងដូចជាមានអ្នកដូចជាបិតាទិដ្ឋិដូចជាបរោហិតអីចឹងទៅហើយអាយតនៈដូចអ្នកដែនអ្នកដែនហ្នឹងមិនខ្មិចដោយសារប្រទេសហ្នឹងចិត្តតែទទួលតំណែងមកពីខាងក្រៅបានហ្នឹងដោយសារអ្នកដែនហ្នឹងអ្នកដើរចិញ្ចូលច្រកព្រំដែនហ្នឹងវាសម្រាប់អ្នកនាំសារចិញ្ចូលហ្នឹងទៅវាលែងទទួលរឿងហើយយ៉ាងណាមិញអាយតនៈខ្ញុំន័យថាជាធัวនាំរឿងណា
ដតីក្រៅពីអាយតនៈនឹងយើងអត់មានដឹងរឿងអីទេហើយអាយតនៈទាំងអស់នឹងវាមាន12នៃម្យ៉ាងទៀតលោកប្រៀបដូចជាអណ្ដូងអាយតនៈនឹងណាព្រោះអណ្ដូងកាលណាយើងជីកទៅវាចេញទឹកមកហ្នឹងហើយតួអណ្ដូងដូចជាអាយតនៈខាងក្នុងអញ្ចឹងតួជាប់ដែលវាមកប៉ះដីនឹងជីកជីកនឹងដូចជាអាយតនៈខាងក្រៅអញ្ចឹងហើយទឹកដែលចេញមកនឹងគឺវិញ្ញាណដែលវាកើតមកបន្តរហូតមិនចេះរីងស្ងួតទេភ្នែកយើងនឹងជាទីកើតនៃចក្ខុវិញ្ញាណរហូតមកដូចក្នុងដងនឹងវាចេញតែទឹកមករហូតចឹងណានឹងមានន័យច្រើនចឹងអាយតនៈប៉ណ្ណាពន្យល់ពាក្យពន្យល់មិនក៏ចេះតែពន្យល់ទៅក៏ប៉ុន្តែអ្វីដែលគួរចេះគួរដឹងជាងពាក្យទៅទៀតនោះគឺស្អីគេអីគេអានោះយើងទៅរកអាស្អីគេហ្នឹងទៅយើងលែងចង់ដឹងពាក្យមានន័យថាម៉េចព្រោះពាក្យវាគ្រាន់តែជា definition អត្ថន័យហ្នឹងគ្រាន់តែជាការពន្យល់ពាក្យមួយមួយប៉ុន្តែនៅក្នុងបសូលក្តីព្រះអភិធម្មក្តីដែលលើកជាពាក្យយកមកពន្យល់ហ្នឹងវត្ថុបំណងមានតែមួយគត់គឺដើម្បីឲ្យយើងឃើញនូវសភាវៈធម៌ហ្នឹងស្អីគេហ្នឹងហើយដូចយើងសួរផ្លូវទៅកន្លែងណាមួយយើងសួរថាដើម្បីទៅដល់កន្លែងនេះតើត្រូវទៅដោយវិធីណាដំបូងអ្នកឯងបត់ឆ្វេងបន្ទាប់មកបត់ស្ដាំហើយទៅត្រង់ហើយឆ្លងផ្លូវអទិសភ្លើងរួចទៅអ្នកនឹងឃើញសញ្ញាមួយហើយកាច់ឆ្វេងបន្តិចហ្នឹងដល់កន្លែងនោះហើយអញ្ចឹងអាការពយលមានន័យថាម៉េចហ្នឹងដូចប្រាប់ផ្លូវអញ្ចឹងប៉ិនទីបំផុតកុំជាប់មួយផ្លូវហ្នឹងកុំជាប់មួយផ្លូវហ្នឹងមែនតែនគឺយើងចង់ទៅដល់អាគោលដៅដែលយើងចង់ទៅនោះទេហ្នឹងហើយហើយដូចជាការយើង forget គេភ្លែកក្រាប3មកយើងមិនបាច់ចាំទៀតស្គាល់ហើយស្គាល់កន្លែងថ្ងៃក្រោយលែងសួរនៅណាទៅដល់មិនបាច់អាយតនៈមានន័យថាមិនចក្ខុវិញ្ញាណមានន័យថាមិនវាលែងណាលែងមកពិភាក្សារឿងចឹងទៀតព្រោះយើងស្គាល់អាហ្នឹងអញ្ចឹងដើម្បីឲ្យវាច្បាស់គឺត្រូវយល់អត់ដល់អសភាវៈហ្នឹងដែរបានយើងហួសពីហ្នឹងចេះស្អីគេចាស់អាយតនៈហ្នឹងអូអាយតនៈខាងក្នុង6ហ្នឹងគឺចក្ខុអាយតនៈភ្នែកណាចក្ខុប្រសាទរូបហ្នឹងអាហ្នឹងតើប៉ុន្តែវាសម្រាប់តភ្ជាប់ជាមួយរូបបានហៅថាចក្ខវាយតនៈអាហ្នឹងឃើញទេអូអញ្ចឹងតើអាហ្នឹងតើចង់ណាមានន័យថាម៉េចទៀតមានន័យទៅតែខ្ញុំដឹងហើយតួអាយតនៈខាងក្នុងហ្នឹងទី1គឺចក្ខវាយតនៈអង្គធัวគឺចក្ខុប្រសាទរូបគឺតួសភាពថ្លានៃមហាភូតរូបដែលកើតនៅក្នុងរន្ធប្រស័យភ្នែកខាងក្នុងហ្នឹងដែលមានថ្លាអាចស្រូបទាញយករូបបានហ្នឹងអាហ្នឹងឯចក្ខវាយតនៈអាហ្នឹងចង់ណែឯងប្រែមិនប្រែទៅប៉ិនខ្ញុំដឹងហើយអាហ្នឹងឯចក្ខវាយតនៈអូហើយចុះជាគូនឹងអីអាហ្នឹងគូនឹងអាយតនៈខាងក្រៅរូបាយតនៈអារូបាយតនៈរូបរាងកាយយើងឬក៏សម្ិច្ចរូបៈកន្លែងនេះគឺវណ្ណៈវណ្ណៈរូបគឺជាពណ៌ដែលវាអាចឆ្លោះបញ្ចាំងមកក្នុងភ្នែកបានរូបភាពជា visible ស្អីដែលអាចឃើញបានណាអាស្អីដែលយើងអាចឃើញបាននឹងឯងនៅក្នុងវិស័យដែលយើងអាចឃើញបានហ្នឹងជា visible ជា visible object ណាជាទស្សនីយភាពស្អីជារបស់អាចឃើញបានដោយភ្នែកហ្នឹងអាហ្នឹងគេហៅរូបាយតនៈអូអញ្ចឹងណាអាហ្នឹងឯងរូបាយតនៈជាអាយតនៈមានន័យថាម៉េចមានន័យម៉េចមានទៅប៉ុន្តែអារូបាយតនៈគឺអាហ្នឹងឯងច្បាស់អញ្ចឹងអត់ដល់តាមតជាហៅថាសោតាយតនៈបុសោតៈប្រហែលតជា
ស្អីចុះអសោតាយតនៈអាយតនៈគឺតិចនឹងស្អីគេអាតិចនឹងជាអាយតនៈនឹងស្អីគេអាតនៈសំដៅដល់អាកន្លែងអ៊ីដ្រាំដូចស្គរចាតនឹងញោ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 វាដូចស្គរទាំងពេលសំលេងមកវាវៃតតតតណាអាតនឹងអាតនឹងអីហៅថាសោតាយតនៈចុះនឹងប្រែថាម៉េចអាយតនៈគឺតិចហើយមានន័យថាម៉េចហើយមានន័យម៉េចថាម៉េចថាទៅប៉ិនអាយតនៈនឹងគឺអានឹងឯងវិជាគូនឹងអីវិជាគូនឹងអាយតនៈខាងក្រៅស្អីអាយតនៈខាងក្រៅគឺតួសំឡេងសត្យៈស្អីដែលលឺបានដែលញោមកបានហ្នឹងអាសំឡេងហ្នឹងតួសំឡេងហ្នឹងជាសត្យាយតនៈជាសត្យាយតនៈប្រែថាម៉េចប្រែថាអាយតនៈគឺសំឡេងហ្នឹងហើយមានន័យថាម៉េចមានន័យថាម៉េចមានទៅប៉ិនអាស្អីដែលយើងអាចស្ដាប់ឮជា audible object what you can hear ណាអានឹងឯងចឹងអាការនយមមិនដូចស្អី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 យកទៅឆ្លោះគ្នានឹងអត់ប្រយោជន៍ទេសំខាន់យើងទៅដល់អាស្អីគេនោះអាហ្នឹងឯងបានលែងឆ្លោះគ្នាដោយមនុស្សដែលមិនតន់ដល់កន្លែងមួយណាបត់ឆ្វេងទេហេបត់ស្ដាំទេណៃថាអីថាទៅអញទៅដល់បាត់ហើយខ្ញុំឈប់នៅបកែកមួយអ្នកទាំងអស់គ្នាហើយពីព្រោះខ្ញុំទៅដល់បាត់ហើយអញ្ចឹងការសិក្សាគឺត្រូវចូលទៅដល់ថាស្អីគេនោះប៉ណ្ណឹងចុះទាំងអស់មាន12ឆ្លើយទៅវាវែងពេកណាក៏ថាគ្មានសំណួរឡើយមានតែពាក្យថ្លែងអំណរគុណចំពោះគណៈបានយល់ជម្រៅនិធិនឹងបានរៀនអភិធម្មផងដែរព្រោះសាធុហឹមរាយាព្រោះសាធុបាទណាមានតែអ្នកបានរៀនអញ្ចឹងបានដឹងថាធម៌នឹងមានប្រយោជន៍អីណាអ្នកកំពុងតោះនឹងក៏មិនតាន់ភ្លក់រសជាតិទេបើគាត់ស្ដាប់ស្ដាប់រសសបោរសអកកៈនឹងអ្នកខ្លាំងស្ដាប់ថ្មរាប់ឡើងរាប់ពាន់ម៉ោងគាត់ស្ដាប់អត់បានកន្លែងល្អគាត់ស្ដាប់យល់ថាចំណុចតើអណិតគួរអណិតថាអនៅក្នុងឃុំហ្នឹងវាមានអាកាផងវាមានទឹកតផ្អែមផងប៉ុន្តែគាត់មនុស្សអត់សំណាងទៅដល់បានតែអាកាអាស្អីដែលគេបោះចោលហ្នឹងណាអាទឹកផ្អែមនោះវាយកអត់បានមនុស្សអត់សំណាងទេឬក៏ដូចក្នុងអំពៅហ្នឹងវាមានទឹកអំពៅដ៏ផ្អែមឆ្ងាញ់ប៉ុន្តែគាត់ព្យាយាមគៀបដែរអានេះគៀបហើយគៀបយកទឹកចោលយកតកាកមកតាពីចេះថាមិនឆ្ងាញ់ទេមិនឆ្ងាញ់ទេអាគេស្ដាប់យកន័យយកអត្តន័យស្អីដែលដែលអាត្មាផ្ដាល់ឲ្យនេះអ្នកដែលគេស្ដាប់យកនោះក៏គេបានដូចគេបានទឹកអំពៅចឹងហើយអាណាកាកាគេបោះចោលអស់ហើយនឹងមនុស្សគេឆ្លាតនឹងហើយដល់មនុស្សសម្លឹងទោសគិតថាប៉ះអញប៉ះអីហ្នឹងអត់ទេពួកកច្រែងរបស់លោកវាធ្លុះគូតនោះចឹងត្រង់ទៅបានតកាអាទឹកហូរចោលអស់អាណាបន្តទៅទៀតផាសុផាត់ខ្ញុំកណែសុំសួរគ្រូមួយពាក់ព័ន្ធទៅនឹងពាក្យដែលធ្លាប់បានលើញឹកញាប់មកថាអ្នកស្លាប់ទៅ
ផុតទុកវាអាចផុតគឺផុតទុករាល់ថ្ងៃហ្នឹងទុកសម្រាប់ជីវិតហ្នឹងវាអត់មានអីសម្រាប់ជីវិតជាបុគ្គលកហ្នឹងឧទាហរណ៍ថាឈ្មោះសំឬក៏ឈ្មោះសម្បត្តិឬក៏ឈ្មោះចរិយាហ្នឹងដែលគាត់រស់នៅក្នុងពិបាកពិបាករហូតដល់ស្លាប់ទៅគ្រួសារនៅពិបាកខាងក្រោយទៀតហើយក៏និយាយថាគាត់រួចផុតទុកហើយនិយាយហ្នឹងត្រូវទុកអីគឺទុកពិបាកមួយអ្នកខាងក្រោយហ្នឹងវាលែងមានក៏ប៉ុន្តែដំណើរសង្សារវដ្តដែលត្រូវបដិសន្ធិថ្មីវានឹងពិបាកថ្មីទៀតនឹងថ្មីទៀតប៉ុន្តែរួចនឹងរួចសម្រាប់ជាតិនឹងហ្នឹងហើយយើងក៏ចឹងដែរឥឡូវយើងពិបាកអីតែពេលយើងស្លាប់យើងលែងពិបាកអីមួយអ្នកក្រោយអ្នកក្រោយអ្នកយំទៅយើងអ្នកស្លាប់មានយំអីតែបើកម្មវានៅមានទៅបដិសន្ធិជាតិថ្មីវាត្រូវរឿងជាតិថ្មីទៀតដូចយើងជាតិនេះចឹងយើងមានទៅពិបាកមួយជាតិមុនណាទោះបីជាតិមុនធ្លាប់ធ្លាក់នរកក៏យើងឈប់ពិបាកដែរអញ្ចឹងយើងអាចនិយាយបានថាអាចិត្តមុនធ្លាក់នរករបស់យើងនៅពេលយើងងប់ពីនរកហ្នឹងមកយើងថាអូរួចផុតទុកឯងគឺរួចផុតពីអាទុកក្នុងនរកហ្នឹងប៉ុន្តែមកកើតជាមនុស្សមានទុកជាមនុស្សទៀតហ្នឹងយើងរស់នៅជាមួយនឹងជីវិតបច្ចុប្បន្នដល់រហូតហ្នឹង present moment រហូតហ្នឹងយើងមានរស់នៅជាមួយអាខន្ធធាតុអាយតនៈកន្លងទៅណាអាខន្ធធាតុអាយតនៈដែលមិនតន់មកដល់ដែលហៅថាអនាគតហ្នឹងក៏អត់តន់មកដល់យើងអត់មានរស់មួយអនាគតទេយើងក៏អត់មានរស់ជាមួយនឹងបច្ចអតីតដែរយើងរស់នៅជាមួយនឹងស្អីដែលថ្មីរហូតហ្នឹងនៅពេលយើងស្លាប់ពីអាហ្នឹងទៅរាងកាយនេះឡើងឈឺគេផុតទុកនឹងមួយប៉ុន្តែបើកម្មវិបរិសន្ធិឲ្យមានរូបថ្មីវាឈឺទៀតដូចឥឡូវដូចអាត្មាចឹងអាត្មាឥឡូវអាត្មាមកនៅនៅអូស្ត្រាលីនេះកាលអាត្មានៅនោះអាត្មាមានរឿងដោះស្រាយច្រើននៅនោះទៅមកដល់នេះអាត្មាមានរឿងដោះស្រាយនេះទៀតទៅប៉ុន្តែទុកម្បាក់នៅនោះអាហ្នឹងរឿងនៅនោះទៅម៉ែមកនេះដោះស្រាយរឿងនេះទៀតអញ្ចឹងដូចគ្នាអញ្ចឹងឧទាហរណ៍អញ្ចឹងប៉ុន្តែអ្នកដែលគាត់និយាយគាត់មិនយល់អញ្ចឹងឯងគាត់ថាអូយបាក់ពេកស្លាប់ទៅរួចផុតទុកឬក៏និយាយថាគាត់ស្លាប់រួចផុតទុកហើយនៅតែយើងអានឹងត្រូវត្រង់ថាអាទុកអស់ថ្ងៃហ្នឹងវាលែងមានដល់គាត់ទៀតហើយគាត់នឹងសែបសោយទុកថ្មីនៅក្នុងភពថ្មីតទៀតហ្នឹងហើយដូចរឿងរ៉ាវដែលយើងទុកមួយឧទាហរណ៍យើងលំបាកយើងថាអូឲ្យតែខ្ញុំជាពីអាហ្នឹងទៅពីជំងឺហ្នឹងទៅថ្វាយអីក៏ថ្វាយដែរដូចគិតថាឲ្យតែជាយើងលែងកើតទុកចឹងដល់ពេលជារោគហ្នឹងទៅយើងថារួចហើយអាទុកព្រោះឈឺហ្នឹងរួចហើយប៉ិនជីវិតនៅថ្មីមានរឿងមកកកទៀតឃើញទេវារួចតែអាហ្នឹងឲ្យជពាក់លុយគេអូយខ្ញុំតែសងលុយគេរួចផុតទុកហ្នឹងផុតទុកផុតទោសឲ្យតែប៉ុណ្្នឹងវាផុតតែហ្នឹងប៉ុន្តែជីវិតនៅទៀតទៅទៀតរឿងទៀតប៉ាម៉ាក់ហុងហុងហុងម៉ៃសួរថាម្ដាយដែលបំបែកបំបាក់កូនតើមានទោសដែរទេយើងត្រូវយល់ពីបំបែកបំបាក់នឹងទៀតជាងកាលគាត់គណៈមានចេតនាមិនអោយជួបនឹងនរណាម្នាក់ដែលគាត់ឃើញថាការជួបនេះវាអត់ចម្រើនដល់កូននេះហើយក៏គាត់ព្យាយាមមិនអោយកូនជួបមែនតែដោយគំនិតល្អឯងមិនហៅថាបំបែកបំបាក់ទេអាហ្នឹងបំបែកបំបាក់វាទោះឡាចំណែននឹងសេចក្តីសុខរបស់កូននេះមួយហើយនឹងបំពេញតណ្ហារបស់ខ្លួនឯងនេះមួយអានឹងចាត់ទុកថា
បំបែកបំបាក់ឧទាហរណ៍ថាចំណែកនឹងសេចក្តីសុខរបស់កូនឧទាហរណ៍ថាកូនបានទៅនោះហ្នឹងក៏រស់នៅបានសុខសប្បាយប៉ុន្តែយើងខឹងកូនខ្លាចកូនទៅរស់នៅជាមួយគ្នានោះវាមានជាងអញវាមើលងាយអញជាងបំបែកឯងកុំឲ្យនៅជាមួយគ្នាអឺមួយទៀតខឹងខណៈពមៀមមិនស្ដាប់អញអញជាម៉ែអញជាឪអានេះមិនពេញតណ្ហាខ្លួនឯងអញមិនឲ្យនៅមួយវាវាអត់មានគិតពីសុខទុក្ខរបស់កូនទេអាហ្នឹងជាការបំបែកបំបាក់ទី1ចំណែនសេចក្តីសុខរបស់កូនទី2គឺមានអ្នកអញជាឪជាម៉ែហែងត្រូវតែស្ដាប់អញអាហ្នឹងមិនពេញតណ្ហារបស់ខ្លួនឯងហ្នឹងប៉ុន្តែប្រសិនបើដោយឧបេក្ខាឧបេក្ខាមានចិត្តបដោយណាព្រោះព្រហ្មវិហាររបស់ពុកម្ដាយមាន4មេត្តាស្រឡាញ់កូនមុទិតាអកករណានឹងអាណិតកូនពេលកូនមានទុក្ខមុទិតាត្រេកអរនឹងកូនបានសុខឧបេក្ខាចេះប្រមាលមើលកូនរស់នៅបែបណាបានសុខបែបណាមិនបានសុខរៀបចំអនាគតឲ្យកូនសម្លឹងមើលចឹងឃើញកូនសែបគប់មនុស្សមិនល្អហាមកូនអត់ឲ្យសែបគប់មនុស្សមិនល្អយើងមើលទៅដូចបំបែកបាក់ចឹងប៉ុន្មានទេដូចពេតហាមយើងកុំឲ្យប៉ះរបស់វាឆ្លងរោគចឹងត្រូវមើលពីចេតនាខាងក្នុងវាមិនមែនថាគ្រាន់តែការដែលមិនអោយជួបនរណាម្នាក់វាសិតតែជារឿងបែបបែបវាទាល់តែមានចិត្តក្នុងលក្ខណៈដូចម៉ែនិយាយជាអកុសលចេញមកតែបើនៅក្នុងចិត្តដែលមើលឃើញច្បាស់ថាដំណើរដែលកូនដើរហ្នឹងវាគ្រោះថ្នាក់អញ្ចឹងខំពយល់ខំណែនាំកូនកុំអោយសែបគប់មនុស្សនេះមនុស្សនោះវាជាអំពើល្អដោយព្រះសម្មាសម្ពុទ្ធចឹងព្រះអង្គមានរឿងក្នុងនុនដែលជាចដូនមួយបងអូនចដូនមួយព្រះអង្គនោះព្រះអង្គជានាងសិរិមហាមយាហើយនិងពជាបតិកោតមីជាបងប្អូនបកើតណាជាបងប្អូនបកើតសិរិមហាមយាដែលបងនឹងជាមាតារបស់ព្រះសម្មាសម្ពុទ្ធព្រះសមណគោតមនឹងហើយពនាងសោយទីវង្គតទៅប្របាទសោតនៈនឹងអបិស័យជាមួយនាងពជាបតិកោតមីដែលជាប្អូននឹងអញ្ចឹងបាននននឹងមកចឹងនួននឹងជាបងប្អូនបង្កើតឪពុកតមួយម្ដាយជាពោះមួយអាហាតដូចជាប្អូនបង្កើតចឹងដែរនៅពេលដែលរៀបការព្រះអង្គទៅឆាន់គេមុនទៅទៅឆាន់ក្នុងពិធីអវិហៈវិវិហៈមង្គលហ្នឹងហើយទៅឆាន់ហើយទៅព្រះអង្គអត់យកបាតមកវិញទេនួននឹងក្នុងពិធីមង្គលការហ្នឹងឯងជាមួយនាងជាអ្នកជនបទកល្យាណីហ្នឹងនាងហ្នឹងមិននឹងឈ្មោះអីទេតែវាស្អាតពេកកល្យាណីប្រហែលថាស្រីស្រស់ស្រីស្រស់ប្រចាំជនបទហ្នឹងគឺថាមិនមាននាងណាស្រស់ដូចនាងហ្នឹងឯងអញ្ចឹងគេហៅថាស្រីលំដាប់ក្នុងជនបទហ្នឹងស្រីស្រស់ក្នុងជនបទហ្នឹងឈ្មោះនាងមែនទេមិនដឹងឈ្មោះអីប៉ុន្តែដោយសារវាស្អាតពេកក៏ជាប់រហស្សនាមហ្នឹងមកនៅពេលកំពុងតែរៀបហ្នឹងព្រះអង្គឆាន់ហើយព្រះអង្គអត់យកបានមកវិញនុនឃើញអញ្ចឹងទៅធ្លាប់តែគោរពព្រះអង្គតាំងពីនៅតូចមកម៉េះអញ្ចឹងក៏កាន់បាតទៅឲ្យព្រះអង្គព្រះអង្គអត់ទទួលគឺថឹងបែបទៅដល់ក្បាលចដើហ្នឹងរៀបចុះហ្នឹងព្រះអង្គទទួលហើយតាមមើលព្រះអង្គចុះទៅទៀតអត់ទទួលប្រហែលជាចុះដល់ជើងចដើព្រះអង្គទទួលហើយតាមមើលអត់ទទួលទៀតគឺថាហូបែបទៅដល់ទីលានវាំងខាងមុខហ្នឹងព្រះអង្គទទួលហើយតាមមើលទៅដល់នោះក៏ព្រះអង្គអត់ទទួលគិតថាដល់នេះទទួលដល់នោះទទួលដល់នោះព្រះអង្គអត់ទទួលរហូតព្រមដឹងមុនយាងមកអញ្ចឹងនេះអីអ្នកបំរើអីនោះនិយាយរឿងហ្នឹងឲ្យស្ដាប់តិចចុះរឿងហ្នឹងគេទេសច្រើនណាស់លោកក៏ទេសច្រើនណាស់មិននិយាយបន្តិចទៀតណា
ចង់បញ្ជាក់ថាវាមិនមែនការពង្រៀងខ្លះមិនឲ្យជួបគ្នានឹងវាសិតតែរឿងអកុសលហ្នឹងមែនទេប៉ុន្តែកិលេសរបស់យើងយើងជាថាព្រះអង្គបំបែកមែនព្រោះព្រះអង្គឃើញនៅនោះបានប្រយោជន៍ធំជាងហ្នឹងដល់ពេលអ្នកបម្រើរត់ទៅប្រាប់នាងជាអ្នកបត្យកល្យាណីហ្នឹងកំពុងតែតែងសក់តែងភ្នួងសែងអីកំពុងតែទឹកសក់ដើម្បីគេក្រងសក់ក្រងអីដាក់ផ្កាដាក់ភ្ញីអីយ៉ាងទៅទៅស្រ័យថងពនាងម្ចាស់នោះអាយបុត្រទៅតាមព្រាមហើយមិនដឹងមានរឿងអីទេទៅអត់បកក្រោយសោះនេះហើយនាងនោះឡើងទៅលើប្រាសាទស្រែកយ៉ាងពិរោះតវដង្ខោតវដង្ខោអាយបុត្រតអាកេឆាយាសេស្រែកចឹងណាថាបបិទ្ធអាយបុត្រម្ចាស់ជីវិតអូនសូមបងប្រញាប់ត្រឡប់មកវិញណាគេថាព្រោះជាអាត្មាចឹងទៅក្នុងអត្តកថាលោកថាពាក្យរបស់នាងហ្នឹងដូចហ្វ្រាំងដូចស្អីមកខ្ទាស់មិនឲ្យលោកដើរទៅមុខទៀតចឹងណាប៉ុន្តែគោរពព្រះអង្គអត់ហ៊ានឈប់អត់ហ៊ានថឹងព្រះអង្គយកទៅឯងអត់ទេនៅតែដើរគិតថាឲ្យទៅដល់វត្តឲ្យបាក់ត្រឡប់មកវិញហ្មងគិតចឹងណាទៅដល់ពេលព្រះអង្គទទួលបាត្ររៀបតែងលារៀបតែងលាថ្វាយអង្គមលាព្រះអង្គសួរនន់ប៊ូហេវាខ្លាចវាស្លុតអត់ហ៊ានវាច្រឡំមាត់ទេនិយាយនោះថាប៊ូក្នុងចិត្តនឹងចង់ថាអត់បួសទេតែវាច្រឡំមកថាបួសហើយអត់ហ៊ានកែពាក្យវាខ្លាចព្រះអង្គហ្នឹងហ្នឹងក៏បួសដែរប៉ិនតែបួសហ្នឹងនិយាយតែគ្មានជ្រះថ្លាស្អីទេគាត់ថាខ្លាចទេអញ្ចឹងអាជីវរមិនដឹងស្អីណាណីទៅស្លៀកដើរតត់ចុះតត់ឡើងឲ្យធ្វើកុំឲ្យគេស្រឡាញ់កុំឲ្យគេថាអញហ្នឹងត្រឹមត្រូវអីឲ្យគេដេញអញឲ្យអញសឹកតែអញបានទៅនៅមួយមហេសីវិញហ្នឹងណាប៉ិនណាហើយភិក្ខុទាំងឡាយក៏យកនុននោះគ្មានគោរពគ្មានអីទេគ្មានរៀនមានអីទេនោះកណ្ដាជីវរនឹងស្លៀកមិនត្រង់នេះតែអញ្ចឹងទៅរឿងហ្នឹងវាពិតយ៉ាងណាព្រះអង្គនាំទៅភាពអស្ចារ្យហ្មងយើងមិនដឹងឯងនិយាយទៅតាមកាពីដែរអាហ្នឹងប៉ុន្តែនិយាយពីដំណើរចិត្តព្រះអង្គក៏យកនុនទៅឋានតាវតឹងទៅតាមផ្លូវហ្នឹងក៏និមិត្តធ្វើជាស្វាកាចាស់មួយនៅលើអាគុលរង្គត់ឈើមួយដែលវាឆេះហើយវាប្រឡាក់ជូងផងអីផងស្វាហ្នឹងឡើងចាស់ឡើងលកេអង្កេស៊ីអង្គសួរថានុនស្អីនោះស្វាចាស់ហ្នឹងសួរប៉ុណ្ណឹងក៏ហីទៅរួចទៅបានព្រះអង្គទៅដល់តាវត្តុងស្រីទេពអប្សរស្អាតស្អាតថាអច្ឆរាស្រីអប្សរនិយាយពីជើងឡងក្រហមដូចជើងព្រាបហ្នឹងវាខ្ចីញាញ់ហ្មងណានុនឡឹងជក់មាត់ស្អាតព្រះអង្គកលេសពេញខ្លួននឹងមានតាន់លេះអីបន្តិចមានតែស្បង់ជីវរតែនុនពេលហ្នឹងគឺបេះដូងប្រុសហ្នឹងគឺនៅទាំងអស់ហ្មងឃើញស្រីស្អាតវាកន្ជ្រោលបែបម៉េចនុនពេលហ្នឹងគឺអញ្ចឹងគាត់ឃើញទៅជក់មាត់ហ្មងស្អាតណាស់ព្រះអង្គហើយបានព្រះអង្គថាហាអីចុះឯងស្អីក្រែងនាងជនបទកល្យាណីរបស់ឯងហ្នឹងថាស្អាតណាស់ថ្ងៃដេកកើតទុកអុយកុំនិយាយបងបើប្រៀបទៅដូចស្វាកាចាស់តាមផ្លូវមិញអញ្ចឹងងឿមិនអស់ទាស់ហ្មងចិត្តនោះឃើញនេះចិត្ត
ហើយព្រះអង្គសួរថាហើយជននអែងចូលចិត្តទេអូចូលចិត្តណាស់ព្រះអង្គបានមកមើលរងអីអស់ទាស់ហ្មងនេះហឹមឥឡូវមិនបាច់តែមើលទេបើនន់ឯងអាចបំពេញកិច្ចការរបស់អ្នកបួសបានជាប់សពគ្រប់តថាគតធ្វើមេបាឲ្យបានពួកទេវតាទាំងអស់នេះតថាគតស្គាល់ទាំងអស់នេះចង់បានមួយណាក៏បានណាមែនហើយបងមែនតថាគតដើរចេះនិយាយលេងឲ្យតែធ្វើកិច្ចរបស់បព្វជិតនឹងជាប់តតតតបងទៅវិញប្រញាប់មកវិញប្រញាប់មកបដិបត្តិធម៌ឲ្យបានជាប់អាទយោប្រពន្ធទេវតាណាដល់ពេលគឺខំរៀនមកគឺស្លៀកឡើងស្អាតស្លៀកវោស្លៀកអីនឹងឡើងស្អាតរឹបតបត្រឹមត្រូវអស់ស្រួលមកហើយតែតាំងពីនឹងមកណាស៊ូមិនឲ្យនួនចង់សឹកទៀតទេអោះកុំស៊ូកុំស៊ូពងបដិបត្តិធម៌អេហើយមិនចាំថានឹកគេថ្ងៃមុនមកអាកុំស៊ូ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 ជុំនឹកនឹកទៅរឿងទេវតានោះអីហ៎ដល់យូរយូរគេបង្អាប់គេចំអន់ណាចំអកលោកលើយខ្លះគេសរសើរខ្លះគេចំអន់គេថាខ្លះគេសរសើរអូនុនលើល្អណាងាយងាយពីណាធ្វើបានដូចនុនឯងប្រពន្ធស្អាតប៉ុណ្ណេះហើយមកបួសថ្ងៃការពីណាធ្វើបានដូចនុនគេញឹមលើសរសើរអញ្ចឹងណាសប្បាយចិត្តណាថាលះបងអីអីវាអានេះគេហៅថាយក credit ចាក់តាមបដោយទឹកចាក់ខ្សែតាមពិតមានមកដូចជ្រះថ្លាណាដល់ពេលហ្នឹងចិត្តហ្នឹងវាចង់បានតែមួយទៀតទេដល់គេសរសើររឿងលះបង់ហ្នឹងក៏អអញ្ចឹងទៅអ្នកអាយើងគ្រប់គ្នានឹងរងឯងអញ្ចឹងយើងកាខ្លួនយើងនឹងអត់ល្អទេបានគេសរសើរថាល្អណាស់ញឹមដូចដូចរបៀបនួនពេលហ្នឹងអញ្ចឹងញឹមសប្បាយចិត្តបានគេថាឯងហ្នឹងវាអ្នកលះបង់ឯងហ្នឹងវាអ្នកល្អអ្នកសង្រួមល្អឃើញទេអញ្ចឹងបានឃើញទេយើងកាកាន់សិលអញ្ចឹងដែរ5មិនល្មមទៅ8 8មុំយកសិល10អញ្ចឹងបានអាសិល10គេហៅបានសកម្មមកគេហៅទីហេត្រូវហៅខ្ញុំលោកយាយសិល10ត្រូវហៅខ្ញុំលោកយាយសៃលវតីវាជាប់មួយឈ្មោះហ្នឹងមានជ្រះថ្លាងសិលហ្នឹងណាគេហៅបាសកាអត់បានគេហៅធម្មតាអត់បានឲ្យហៅថាលោកយាយសៃលវតីហ្នឹងជាប់ច្រឡំហើយច្រឡំហើយច្រឡំច្រើនណាច្រឡំច្រើនណារហូតដល់មានពេលខ្លះហ្នឹងលោកយាយសិល10សៃលវតីហ្នឹងបាយអីគេអញ្ជើញពិសាអត់ពិសាទេយីមិនប្រកែងខ្ញុំហូបទេអានោះស្អីគេវិន័យកັບការខ្លួនឯងពពុតអត់មានបកើតឲ្យទេណាកុំច្រឡំកន្លែងហ្នឹងឡើងសិលខ្ពស់មានន័យថាអាសវៈនឹងថយមិនតម្កើងខ្លួនកាន់តែខ្ពស់ចឹងទេមិនមែនទេបើច្រឡំអស់ហើយជាប់ឈ្មោះចឹងឯងយូរយូរកុហកទៅទៀតអាសិលបន្ត10ហ្នឹងយកអាឈ្មោះសិល10ហ្នឹង10មែនទេស្មៃអនុមោទនាលែងជាប់ជាពាក់លុយកាក់អីអីណាណីទៅ10ទៅមិនអីទេអាហ្នឹងមកអនុមោទនាត្រេកអរប៉ុន្តែវាចង់បានអា credit សិល10ហ្នឹងដើម្បីឲ្យគេសំពះដើម្បីឲ្យគេថ្វាយអង្គមដើម្បីឲ្យគេជូនបាយជូនទឹកទៅយកឈ្មោះដើម្បីប៉ុណ្ណឹងកុំអីអាហ្នឹងគេលេសសបោវិញទេប៉ុន្តែនិយាយបែបហ្នឹងថ្មមិនឲ្យយើងអ្នកដែលមិនរសាសិលហ្នឹងទៅមើលងាយគាត់ទេអត់ទេប៉ុន្តែកុំឲ្យគាត់ខ្លួនឯងច្រឡំពួកថ្មធ្លាប់តែអញ្ជើញពេលបន់ពេលអញ្ជើញពួកគាត់មកដល់ពេលបាយពេលទឹកឲ្យគាត់ឡើងទៅពិសាអង្គុយតាមតុកតាមអីធម្មតាហូបដូចគេអត់ទេគាត់អត់គាត់នៅពេលផ្ទែនឆាន់អញ្ចឹងគាត់ខ្លាចដាច់សិលគាត់ទៅជាអញ្ចឹងទៅមិនទោសគាត់ទេគឺគ្រូគាត់ហ្នឹងនាំគាត់ឲ្យខុសអញ្ចឹងរឿងរឿងមែនទេរឿងគ្រូហ្នឹងគ្រូអ្នកនាំហ្នឹងរឿងធម្មតាសោះទៅឲ្យពិបាកអស់លីង
ហ្នឹងហើយអញ្ចឹងនួនហ្នឹងពេលហ្នឹងនៅពេលគេសរសើរលោកអលោកជូអញលោកញឹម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 សប្បាយចិត្តបិណ្ឌខ្លះទៀតគេដឹងរឿងហ៎តែគេដឹងរឿងហូពីណាហើយទៅឋាននួនហ្នឹងបប្រតិបត្តិល្អដោយសារជ្រះថ្លាអីលះបង់ស្អីតាមពិតនឹងបប្រតិបត្តិធម៌នឹងស៊ីឈ្នួលទេចង់បានប្រពន្ធទេវតាសោះនោះធ្វើឯងអីគេថាអញ្ចឹងនឹងឃើញមនុស្សវាមានអាចកំបាំងពីក្រោយហ្នឹងវាត្រូវរៀបក្បួនទៅវាត្រូវកោសក់ទៅវាត្រូវអីទៅបើជាការលះបង់អូខេអូខេថ្មីអនុមោទនាជាការលះបង់ឈប់ជាប់ពាក្យនឹងសក់ឈប់ពាក្យអីរឿងបោះអីអូខេតែបើដើម្បី appearance ដើម្បីឲ្យគេមើលមកអញថាអញនឹងអ្នកកាន់សិលអញនឹងអ្នកស្លៀកសពាក់សអញខ្វាយមែនទេមែនដើម្បីឲ្យគេមើលទេមែនរបៀបមែនរបបដើម្បីឲ្យគេមើលទេមែនទេដាច់ខាតហើយបើទៅផ្លូវនឹងហើយកុំសង្ឃឹមលះកិលេសអីកុំលះមិនរួយនុនដល់ពេលគេថាឲ្យយ៉ាងជាខ្មាស់ខ្មាស់គេដែរក៏រៀនធម៌មែនតេនចូលទៅបប្រតិបត្តិមែនតេនឈប់បង្ហាញឈប់បង្ហាញថាអញត្រឹមត្រូវអញមិនត្រូវត្រូវអត់ឲ្យអាណាឃើញបរោយរៀនយកមែនតេនទៅបប្រតិបត្តិស្ងាត់ស្ងាត់មិនបាច់ឲ្យអាណាសរសើរណាមិនសរសើរទេឃើញទេហ្នឹងមែនតេនណាយូយូទៅជ្រះថ្លាទៅជ្រះថ្លាទៅពិចារណាធម៌ទៅជ្រះថ្លាទៅជ្រះថ្លាទៅវិបស្សនាកើតឡើងសម្រាប់ជាព្រះអរហន្តទៅដល់សម្រាប់ព្រះអរហន្តទៅអស់កិលេសបាត់ហើយអស់កិលេសដល់មកជួបព្រះអង្គព្រះអង្គអត់មានគោរពអត់មានដោះពាក្យសន្យាចេញទេណានុនអ្នកដោះចេញខ្លួនឯងទេអញ្ចឹងបានអ្នកខ្លះគេថាអូយសំបីតែប្រពុតនឹងក៏ចេះកុហកដែររឿងនុនហ្នឹងក៏ថាប្រពុតកុហកអត់ទេប្រពុតអត់មានកុហកទេព្រះអង្គនិយាយនៅក្នុងក្របខ័ណ្ឌមួយដែលវា possible ណាដែលវាអាចទៅរួចថាឲ្យតែនុននឹងធ្វើកិច្ចបព្វជិតឲ្យចប់ព្រះអង្គប្រដឹងឲ្យមែនឥឡូវចប់ប្រដឹងឲ្យមែនតាមានព្រះអង្គថាអេសុំដោះពាក្យវិញអីទៅថាគាត់និយាយលេងអត់ទេនេះមែនទេឲ្យតែបានដល់ពេលចប់កិច្ចបោះបព្វជិតទៅចប់កិច្ច16ហ្នឹងទៅអស់កិលេសឲ្យចង់បានប្រពន្ធហ្នឹងទៅទៅសុំដោះពាក្យវិញព្រះអង្គឲ្យពីឯណាដែលខ្ញុំព្រះអង្គថាពឹងព្រះអង្គទៅតដឹងព្រះទេវតានឹងឥឡូវខ្ញុំព្រះអង្គសូមដោះវិញព្រះអង្គថាតថាគតអត់មានដោះទេបើនៅត្រូវការតថាគតជូនទៅ no please អត់ទេឃើញទេព្រះអង្គអត់មានកុហកទេហើយអ្នកខ្លះថាព្រះអង្គបំបែកបំបាក់គេមានសំណួរបំបែកបំបាក់ព្រះអង្គបខំឲ្យនុនបួសថាអត់ទេព្រះអង្គសួរទេ question អ្នកកន្សួរបួសអត់បួសឯងឆ្លើយថាបួសខ្លួនឯងតែមិនមែនបខំណាជា alternative question អូព្រះអង្គគ្មានកលាណាចោតព្រះអង្គបានទេសិក្សាឲ្យមែនទេណាមិនមែនជាការបង្កប់បញ្ជាទេជា yes no question ឬក៏ជា alternative question បើកលានេះជា yes no question ណា yes ឬ no ចម្លើយអ្នកអាចឆ្លើយបានក្នុងបណ្ដា yes ឬ no បួសអត់អាចឆ្លើយថាអត់ឬក៏បួសអញ្ចឹងអ្នកសម្រេចចិត្តខ្លួនឯងមានតណាដែលព្រះអង្គបំបាយគេឬក៏ទៅបខំគេណាប៉ុន្តែព្រះអង្គឃើញប្រយោជន៍ទីបំផុតនៅពេលដែលលោកបានសម្រេចមគ្គផលទៅថាវាការផ្ដល់ឲ្យរបស់ព្រះអង្គហ្នឹងវាជាសម្បត្តិមិនឆ្អែតដូចជាកាមគុណហ្នឹងឬក៏មិនមែនវាជាអរិយទ្រព្យឃើញទេជាបេះដូងសង្គ្រោះដ៏មានជំរឿដែលពុទ្ធជននេះមិនអាចយល់បានទេ
និយាយរឿងហ្នឹងអ្នកមានកិលេសចុកហ្នឹងខឹងព្រះអង្គគ្រប់គ្នាណារបៀបដូចជាព្រះអង្គជួយនរណាម្នាក់ឲ្យដាច់ពីថ្នាំញៀនអ្នកដែលកំពុងញៀនហ្នឹងខឹងអ្នកជួយហ្នឹងហ្នឹងចឹងដូចគ្នាចឹងពួកគេនោះញៀនឡើយឲ្យគេផ្ដាច់ថ្នាំញៀនហ្មងប៉ុន្តែបើអ្នកណាបានដាច់ពីថ្នាំញៀនមានកម្លាំងពលំក្នុងខ្លួនឈប់ឈឺចាប់ថ្នាំញៀនឈប់ធ្វើទុកមិនដឹងថាគេអរគុណមិនទេចំពោះអ្នកជួយហ្នឹងនោះតែអ្នកកំពុងតែញៀនស្រាប់มันអាចរកអរគុណបានទេនឹងចឹងសវុតសៅនៅនេះហើយហើយសំណួរថាហេតុអ្វីបានជាមនុស្សយើងឆាប់ចាប់យករឿងអាក្រក់ជាងរឿងល្អចឹងវាការស្រូបរបស់មនុស្សយើងកាលណាចាប់ទៅលើរឿងអីច្រើនមានន័យវាសម្បូររឿងនឹងច្រើននៅក្នុងចិត្តអំពើល្អនិងអំពើអាក្រក់រឿងល្អនិងរឿងអាក្រក់វាអត់មានមួយណាដែលវាមានដុំស្រូបខ្លាំងជាងមួយណាទេហើយបើនិយាយពីឥទ្ធិពលវិញណាធាតុពិតនៃអំពើល្អនិងអំពើអាក្រក់អំពើល្អមានឥទ្ធិពលជាងបើសិនជាមនុស្សធ្វើពីព្រោះអីមានតែកុសលឯងដែលអាចកាត់ពូជអកុសលដាច់លែងឲ្យមានតទៀតតែគ្មានអកុសលណាមួយដែលអាចមកកាត់ពូជកុសលមិនឲ្យកើតទៀតបានទេណាពីព្រោះអីបាបធ្ងន់ប៉ុណ្ណាក៏ដោយលក្ខអនន្តរយកម្មយ៉ាងណាក៏ដោយទីផុតគង់តែអស់អំណាចរបស់វាមកកាត់ជាមនុស្សវិញដែរណាសោយនរកមកផែនដីក៏ដោយគង់តែអស់អំណាចវាទទួលផលបុណ្យវិញដែរតែកុសលមានកុសលមួយយ៉ាងដែល special ល្អបំផុតគឺលោកកត្រកុសលតែកាត់បាបណាហើយលែងឲ្យកើតទៀតលែងឲ្យវាមកវិញ completely eradication ជាការផ្ដាច់ដោយសមុឆេទអត់មានពូជបាបមកទៀតទេអញ្ចឹងគរុកកម្មដ៏ធ្ងន់ខ្លាំងមានប្រសិទ្ធភាពកុសលខ្លាំងជាងមែនទែនតើប៉ុន្តែហេតុអីបែរវាមិនសម្បូរថាយើងវាប្រឡាក់ច្រើនហើយជាទូទៅអាត្មាតែងតែលើកសំណួរថាអ្វីអំពើល្អនិងអំពើអាក្រក់ណាសំណុកធ្វើជាងអញ្ចឹងណាគឺ normally ជាធម្មតាគឺយើងឆ្លើយថាអាក្រក់សំណុកជាងហ៎ប៉ុន្តែពិតអត់ទេវាស្រេចទៅលើមេស្រូបខាងក្នុងរបស់យើងយ៉ាងម៉េចបានវាជាស្រូបរឿងអាក្រក់រវាងរឿងល្អនិងរឿងអាក្រក់មួយគេធ្វើរឿងល្អធាតុពិតបើក្នុងចិត្តយើងមានធាតុល្អច្រើនណាអាចិត្តមុទិតាចិត្តអនុមោទនានឹងចេញមកមកអបអសាទរនឹងសេចក្តីល្អរបស់គេឃើញទេនឹងបើធាតុល្អមាននៅក្នុងចិត្តយើង
នៅពេលដែលឃើញគេមានសេចក្តីល្អចឹងអាធាតល្អចេញទៅអបអរសាទរគ្រប់គ្រងអំពើល្អចាំមិនដល់ឃើញគេទទួលរងទុក្ខឬក៏សេចក្តីអាក្រក់មកសត្វតាលោតផ្លោតទៅតាំងបោបាច់ចេញចេះចំអកលក់លើយឬក៏ស្អីសោចំអកពេកជ្រៃអីអារឿងឃើញគេធ្វើអាក្រក់ហ្នឹងធាតអាក្រក់ហ្នឹងវាចេញមកអាហ្នឹងព្យាបាទតែយើងអត់យល់យើងថាអូយើងអ្នកល្អហ្នឹងហើយពេលដែលយើងចំអកឲ្យគេយើងគិតថាយើងមានសុភវៈល្អហ្នឹងមែនទេអាហ្នឹងព្យាបាទតែចូលនៅក្នុងមនុស្សល្អនេះដែលគាត់ធ្វើល្អមកកកុកមិនក៏អត់ឃើញធាតល្អចេញពីយើងទៅថាវាអត់សូវមានអាធាតល្អក្នុងចិត្តយើងហ្នឹងដល់តែឃើញគ្នារួមគ្រោះទៅអញថាមែនមែនណាអញថាមែនមែនអញថាឲ្យថាចាកន្លែងល្អគ្នាមកកកុកអត់មានទេមានតែធាតល្អក្នុងចិត្តយើងវាអត់ចេញមកទេពីព្រោះស្អីរាំងខ្ទប់វាគឺចំណែនចំណែនអាចំណែនហ្នឹងរាំងខ្ទប់មុទិតារបស់យើងហ្នឹងមិនឲ្យចេញអបអរសាទរនឹងសេចក្តីល្អទេណាមើលតែញាតិញោមស្ដាប់អាត្មាដឹងហ่ะអ្នកដែលមានទុក្ខរហូតដល់ចង់សម្លាប់ខ្លួនអីស្ដាប់ទៅរហូតដល់មានស្មារតីជ្រះថ្លាចង់រស់ឡើងវិញហើយអរគុណអាត្មាហ្នឹងមកពីអីថាមកពីនៅក្នុងចិត្តវាមានធាតុល្អសម្រាប់ទទួលរបស់ល្អនឹងកើតអញ្ចឹងណាវាអត់មានជារឿងចំនួនជួញដូរអីទេយើងមើលមើលយើងនៅដាច់ពីគ្នាណាដឹងនៅប្រទេសណាខ្លះស្ដាប់អាត្មាមកជីវិតតែជួបអាត្មាប៉ុណ្ណឹងប៉ុន្តែគាត់ចូលចិត្តមិនថាគាត់ស្ដាប់មិនចេះទៅទេក៏មានពាក្យខ្លះស្ដាប់ទៅវាទៅអញ្ចឹងដែរប៉ុន្តែគាត់ចាត់ទុកថាជាសម្ញាំទៅគាត់ដើរកន្លងទៅគាត់យកតែកន្លែងល្អល្អឃើញទេគាត់ជ្រើសយកបានហ្នឹងហើយដោយសារអីសន្តានហ្នឹងវាអន្សល់អត់សិនសមអារឿងទៅហ្នឹងអារឿងកក្រិចហ្នឹងហើយដល់ពេលយើងវាប៊ូមាត់វាដូតតែអារឿងកក្រិចអន្តិចក៏ជាប់ដែរអន្តិចក៏ជាប់ដែរប៉ុន្តែល្អផុតអស់ចាប់អត់បានទេល្អមកកកុកផុតអស់ចាប់អត់បានទេហ្នឹងហើយអញ្ចឹងរបស់ពីរយើងសួរថាចុះហេតុអីបានជារបស់ស្អុយហ្នឹងមានសัตว์រោមអែអញ្ចឹងយើងត្រូវមើលសัตว์ហ្នឹងវាមិនមែនមកពីរបស់នឹងស្អុយតែមួយមុខទេវាត្រូវមើលសัตว์ប្រភេទអីដែលវាទៅរោមរបស់នឹងដល់ទៅមើលអូសត្វរុយណាសត្វរុយអញ្ចឹងថាមកពីរបស់នឹងស្អុយថាអូខេវាជាចំណែកមួយថាមកពីរបស់នឹងស្អុយបើមិនស្អុយក៏វាមិនរោមដែរប៉ិនទៅមើលអាសត្វវារោមនឹងស្អីគេរុយដល់មកខាងទៅសត្វផ្កាស្អាតស្អាតមានលំអងមានអីទៅមើលឃើញរោមអ៊ូអ៊ូដែរទៅអ៊ូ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 អាផ្កាក៏អ៊ូនឹងស្អីគេអូសត្វខ្មុំហ្នឹងសត្វខ្មុំកឡង់ភុំរាអីគេទៅរោមហ្នឹងអញ្ចឹងចុះអាហ្នឹងមកពីផ្កាហ្នឹងវាក៏អូវាបានមានសត្វរោមអូខេអាហ្នឹងវាជាចំណែកមួយយ៉ាងប៉ិនទៅមើលប្រភេទនៃសត្វដែលទៅរោមអារឿងល្អហ្នឹងណាគេពួកសត្វអីថាពួកខ្មុំដែលវាទៅរោមអាហ្នឹងឃើញនេះវាបច្ច័យទាំងសងខាងអញ្ចឹងបើអាសន្តាននេះវាចូលចិត្តស្អុយប្រកាសជាទៅរោមរបស់ស្អុយបើសន្តានវាចូលចិត្តល្អក្អូបវាប្រកាសជាទៅរោមរបស់ក្អូបក៏ប៉ុន្តែរបស់ទាំងពីរហ្នឹងឥទ្ធិពលវាមិនខ្លាំងជាងគ្នាទេវាជាធម្មជាតិរបស់ស្អុយក៏វាតែប៉ុណ្្នឹងរបស់ក្អូបក៏គ្នាតែប៉ុណ្្នឹងហើយសត្វនេះក៏អញ្ចឹងដែរវាធៀបយ៉ាងម៉េចវារត់ទៅរោមអញ្ចឹងហ្នឹងហើយចឹងដូចសៀអីរហងាយចឹងឥឡូវសាកមើលឥឡូវអាត្មានិយាយពាក្យអប់រំអីផ្ដាល់គណិតផ្ដាល់ចម្លើយអីចឹងយ៉ាងច្រើនបានប៉ុណ្្នឹង
ឥឡូវសាអាត្មាបើកវេទិកាជេរគ្នាមួយអ្នកណាមើលអាត្មាថាមិនតិចជាង410K ទេបើអាត្មាជេរអាពាក្យអាក្រក់អាក្រក់ជេរបចោលជេរបចោលនៅនេះនៅនោះតាមនឹងមើលហ្នឹងហើយព្រោះអាត្មាដឹងល្បិចនឹងដែរថ្ងៃណានោះកាកាគេមកប្រាប់អាត្មាពីល្បិចតាមពុតគាត់មិនឆ្លោះមែនទេនេះគាត់ដឹងម៉ូគ្នាហើយគាត់ដាក់ម៉ូគ្នាជេរគ្នាឡើងប្រមាណអូច្រើនខេហើយបានគាត់យកអាវេទិកាមកអប់រំវិញណាយើងធ្វើហ្នឹងវាចេញទេគាត់ចាប់ផ្ដើមថាមិនមែនជេរមែនទេផងយើងគាត់ចង់អប់រំចេញធ្លាក់មកវិញឥឡូវយើងមើលសន្តានអ្នកមើលហ្នឹងមិនអាហ្នឹងវាមិនមែននៅលើមែននៅលើពាក្យហ្នឹងឯងប៉ិនត្រូវដឹងថាតើទឹកចិត្តអ្នកស្ដាប់នឹងវាចូលចិត្តរឿងអីវារត់ទៅរត់ធៀកគ្នាអញ្ចឹងបាននៅក្នុងគាថាធម្មបទនិយាយពីរឿងល្អនិងអាក្រក់នឹងព្រះអង្គបញ្ជាក់ច្បាស់ថាអំពើល្អបុគ្គលល្អធ្វើបានដោយងាយក៏ប៉ុន្តែអំពើល្អនឹងវាលំបាកណាស់សម្រាប់មនុស្សដែលមានធាតុអាក្រក់ក្នុងចិត្តណាបុគ្គលអាក្រក់ធ្វើបានដោយលំបាកឃើញទេចំណែកអំពើអាក្រក់វិញបុគ្គលដែលមានធាតុអាក្រក់នឹងធ្វើបានដោយងាយក៏ប៉ុន្តែវាលំបាកណាស់សម្រាប់ដែលបុគ្គលមានធាតុល្អក៏ធ្វើមិនកើតទេឃើញទេអញ្ចឹងសួរថាណាស្រួលជាងណាថាអត់ទេវាធម្មតាទៅវាស្រេចធាតុនៅក្នុងបុគ្គលម្នាក់ម្នាក់នឹងវាជាធាតុអីជាធាតុអីអញ្ចឹងទេណាស្រួលជាងណាមែនទេវាស្រួលទៅតាមការនិយមរបស់ខ្លួនការសន្សំរបស់ខ្លួនរុនរៃអហ៊ុនរៃសួរថាព្រះអង្គឬតើកូរ៉េអនៅកូរ៉េមានកម្មវិធីថ្ងៃ12 13 14 15មើលតាក់ទងខាងប្អូនសារៈខាងសមាគមខ្មែរយើងនៅហ្នឹងដឹងខែនឹងឯងបើរាវិតណាននីបានគុំអីសពគ្រប់ថាតើសង្ឃដែលបួសជាសង្ឃទៅហើយប្រើពាក្យអសុរោះតើសមទេវាមិនមែនត្រឹមមិនសមទេត្រូវអាបត្តិទៀតជាទុព្ភាសិតពាក្យជេរពាក្យចំអន់ពាក្យស្អីស្អីហ្នឹងវាលែងតែលោកនិយាយដោយវាមិនដឹងខ្លួនមិនមានចេតនាអីអាហ្នឹងលើកលែងតែបើមានចេតនាបង្អាប់ឧទាហរណ៍ថាយះអាកធាត់នេះហ្នឹងត្រូវទោសមួយជាអាសលាវអាកតឿអានេះអានោះពាក្យអកោសវត្ថុហ្នឹងសំបីតែគេបណ្ឌិតណាស់អាពួកបណ្ឌិតមិត្តវាតាចឹងក្នុងន័យមើងងាយប្រមាទក្នុងន័យហ្នឹងត្របាត់ទុភាសិតមិនត្រឹមតែមិនគួរទេត្រូវបាត់ទុគាត់ទៀតទុភាសិតទៀតនឹងអញ្ចឹងការបៀតបៀនវាបៀតបៀនដោយកាយវាបៀតបៀនដោយសម្ដីអាបៀតបៀនដោយសម្ដីហ្នឹងក៏មិនគួរដែរសម្រាប់បព្វជិតនោះដូចក្នុងភាសតោវាទនោះដែលព្រះអង្គត្រាស់ថាអនុពវាតោអនុពគាតោបាតមោខេចសង្វរោអីនេះបព្វជិតោបរូបគាតិសមណោហោថៈបរង្គវិហេតយន្តោនោះអ្នកបួសដែលបៀតបៀនសត្វដទៃ
សម្រាប់សត្វដទៃមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយអញ្ចឹងបៀតបៀនវាមានពីរមានបៀតបៀនដោយផ្លូវកាយហើយនិងបៀតបៀនដោយសម្ដីដោយចេតនាអាក្រក់មកធ្វើឲ្យគេវិនាសមកជួនកាលនិយាយអត់ស្ដាប់ទៅឮអត់ឮជេរឮស្ដីអីទេប៉ុន្តែនៅយើងនិយាយឲ្យគេងាប់ហ្មងណាអាហ្នឹងក៏បៀតបៀនដែរចេតនានេះចេតនាឲ្យគេស្លាប់ហ្មងឧទាហរណ៍ដូចភិក្ខុមួយអង្គស្រឡាញ់ប្រពន្ធគេស្រឡាញ់ប្រពន្ធគេប្តីគេឈឺអញ្ចឹងគិតថាបើប្តីគេនៅពិបាកញ៉ាយប្រពន្ធគេអញ្ចឹងធ្វើម៉េចឲ្យគាត់នឹងឆាប់ស្លាប់ទៅបានញ៉ាយប្រពន្ធគេហ្នឹងសម័យប្រពុតដែរមានលោកអញ្ចឹងយើងឥឡូវដឹងផ្សាយមិញណាប៉ុន្តែលោកយកពាក្យជាបុណ្យយកពាក្យជាធัวយកពាក្យជាការចម្រើនចិត្តយកទៅនិយាយនិយាយល្អស្អាតចេះក៏និយាយថាញោមហើយបុណ្យប្រហែលញោមធ្វើច្រើនហើយបើទោះជាអស់ជីវិតទៅនឹងក៏មិនទៅទុគតិដែរសុគតិប្រកបណាស់ឲ្យតែញោមស្រួលចិត្តឲ្យល្អនិយាយរហូតដល់គាត់នឿយណាស់នឹងជីវិតហ្នឹងគាត់កំពុងតែឈឺចាប់ផងគាត់ផ្ដាច់អាហារស្លាប់បណ្ដោយទៅដោយសារតែលោកនិយាយហ្នឹងតែស្ដាប់ទៅជាពាក្យល្អទេតែអចេតនាហ្នឹងគឺខិចចេតនាហ្នឹងអត់ល្អទេដល់ឲ្យលោកសង្ស័យទៅសួរព្រះអង្គត្រូវបាត់បរាជិកបាត់ឈ្មោះថាមនុស្សឃាតសម្លាប់មនុស្សដោយចេតនាឃើញទេពាក្យល្អក៏ប៉ុន្តែអចេតនាខាងក្នុងចង់ផ្ដាច់ជីវិតរបស់គេអាហ្នឹងហើយការបៀតបៀនអញ្ចឹងបៀតបៀនលើជាពាក្យសម្រាប់អាក្រក់ក៏ដែរពាក្យនិយាយល្អក៏ដោយប៉ុន្តែក្នុងចេតនាឲ្យគេវេទនារងទុក្ខរងទោសគ្រោះដើរទៅមុខរួចជីវិតរស់ពិបាកជាងស្លាប់ដោយសារពាក្យសម្ដីរបស់យើងហ្នឹងអាហ្នឹងជាការបៀតបៀននឹងអញ្ចឹងតទៀតដានណៃតខ្ញុំកណែសពថ្ងៃពិបាកចិត្តកូនធ្វើបាបហើយជាតិមុនតើខ្ញុំជាពាក់អីទៅមិនដឹងទេអាហ្នឹងជាតិមុនតែរសជាតិណាវាដោះជាតិនឹងយើងចង់ទៅទូទាត់មួយជាតិមុនបានទេដូចអាត្មានឹងត្អូនដែរត្អូនមានរឿងត្អូនដែរឥឡូវហ្នឹងអាត្មាត្អូនថាអាត្មាកាលពីមុនមិនដឹងធ្វើកម្មអីបានមិនបានកពស់1ម៉ែត្រ8អីគេឲ្យទៅជាតារាច័ន្ទចៅទៅអត់ជាយករឿងទៅរឿងអន់ចិត្តបើយើងតែមិនព្រមវាអន់ចិត្តគ្រប់តែរឿងហ្នឹងហើយម្យ៉ាងទៀតភិកច្រើនតែយើងចេញមកអញ្ចឹងថ្មមិនថាយ៉ាងម៉េចទេបើសែបគប់ត្រូវអាចមានពលឺតែតើសែបគប់អត់ត្រូវអស់លុយច្រើនច្រើនទៀតឡើយបើយើងសង្ស័យទៅជាតិមុនវាខ្វះបុណ្យចឹងទៅអាចទៅរយនេះឯណោះរលើករាសីមិនឲ្យវាខ្ពងខ្ពស់ឲ្យវាតដែតអីចេះចុះទៅលោវារាសីខ្ពស់ទៅនិយាយទៅកូនវាស្ដាប់អីចេះចុះទៀតលើបើគ្មានទេណាម្ចាស់សំណួរថាអតីតកាលវាជារឿងអតីតកាលកុំយកបូកជាមួយនឹងបច្ចុប្បន្នហ្នឹងហើយតាមពុតវាអត់មានខណិចគ្នាអីបន្តិចទេទោះបីវាធ្លាប់មានក៏ដោយវាអត់មានខណិចគ្នាអីបន្តិចទេណាទាំងដែលយើងក៏ភ្លេចអស់ហើយអត់មានចាំអីទេ
ហើយក៏គ្មាននរណាម្នាក់ចាំរឿងរបស់យើងដែរអញ្ចឹង let it be អានឹងអតីតកាលនឹងវាស្អីក៏ស្អីទៅចង់មកពីប្រអិនក៏មកទៅចង់មកពីនរកក៏មកទៅចង់មកពីណាក៏មកទៅបើណារឿងដែលត្រូវដោះស្រាយគឺរឿងរាល់ថ្ងៃហ្នឹងអញ្ចឹងណាហ្នឹងហើយបើយើងពីមុនធ្លាប់តែស្ដាច់មែនជួនកាលដឹងជាតិទៅពីមុនអញស្ដាច់មិនពិបាកចឹងសោះតាណាគេបំរើអីចេះចោះឥឡូវមកកើតអត់ស្ដាច់ធ្វើការងារខ្លួនឯងពិបាកណាស់ឃើញទេវាមានយកស្អីសบายចិត្តពីស្ដាច់នឹងមកស្ដាយតាហ្នឹងឯងស្ដាយតាអាបាត់ហើយណាស្ដាយតាអាបាត់ហ្នឹង No let it be let it go មិនក៏មិនទៅចឹងបច្ចុប្បន្នហ្នឹងទោះបីអតីតកាលយើងសាងអីក៏វាអីទៅព្រោះវាកែអត់កើតកែអត់កើតចឹងវាមានតែសិក្សាអំពីដំណើរជីវិតហ្នឹងទទួលស្គាល់ការពិតឲ្យដើរទៅទៀតរឿងវិថីរបស់យើងហ្នឹងចឹងដូចជិះកង់ចឹងអែនស្តាញក៏ថាដំណើរជីវិតរបស់មនុស្សដូចជិះកង់ចឹងតែឈប់ដួលតែលែងប្រឹងដួលណាប៉ុន្តែនឹងធ្វើតែដួលឯងបើថ្មធ្លាប់លើកឧទាហរណ៍ពីមុនហ្នឹងថ្មថាដំណើរជីវិតរបស់យើងដូចអុំទូកបច្ច្រាសខ្សែទឹកពេលយើងឈប់អុំមិនមែននៅដដែលទេមិនមែនដួលនៅនឹងមិនមែនត្រឹមតែលិចនៅនឹងទេវាថយក្រោយទៀតវាអន់ជាងមុនទៀតវាថយក្រោយទៀតដួលក្លាប់កັບខ្នាមកក្រោយជីវិតអញ្ចឹងឯងវាមិនសំខាន់តើតើយើងអុំពីចង្ងាយមកនឹងឆ្លងកាត់ជ្រោះប្រមាណវែងផ្លូវប៉ុណ្ណាអត់សំខាន់ទេអាហ្នឹងសំខាន់រួផ្លូវឲ្យត្រូវទៅមុខទៀតអាវែងមកហើយហ្នឹងវែងចាស់អត់អីទេឲ្យតែលើមិនតាន់ស្លាប់ចឹងត្រូវទៅរកផ្លូវត្រូវដើម្បីទៅរកគោលដៅដែលយើងចង់ទៅនោះកុំនៅស្ដាយទៅអូយអញបើកុំតែខុសផ្លូវកុំអីមិនវែងយូរចឹងអូហ្នឹងហើយហើយសំខាន់ឥឡូវនេះត្រូវធ្វើអីត្រូវរៀនអីទៅមុខទៀតចឹងណាឃើញទេខ្សែជីវិតរបស់យើងដូចគ្នាចឹងសូម្បីតែយើងពេលយើងងូតទឹកក្នុងស្ទឹងយើងអត់ដែលបានងូតទឹកដែលទឹកហូរអាទឹកស្ទឹងហូរឬក៏យើងនោះទឹកអាសាវើអាទឹកការឈូកដែលយើងងូតតែអត់មានត្រងយកមកងូតវិញណាតើជីវិតយើងអញ្ចឹងអញ្ចឹងទឹកដែលវាមកប៉ះយើងហើយវាហូរទៅបាត់ហើយទៅចូលក្នុងលូបាត់ហើយវាមិនសំខាន់ថាយើងប្រើទឹកអស់ច្រើនអស់តិចអស់លុយច្រើនទឹកនោះទៅហើយតើនៅរំអុកស្ដាយអានឹងអត់ប្រយោជន៍ទេបានតែកើតទុកមួមងអត់អំពើសំខាន់យើងដឹងថ្មីថាអូបើបើកខ្លាំងពេកវាអស់ទឹកច្រើនអញ្ចឹងលើក្រោយយើងទៅសន្សំសំចៃសន្សំសំចៃជាមួយទឹកណាមិនមែនសន្សំសំចៃជាមួយនឹងអាទឹកដែលវាអស់ហើយនឹងទេ No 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 បាត់ក៏ប៉ុន្តែវាគ្រាន់តែជាបត់ពិសោធន៍អូកាលណាយើងបើកខ្លាំងពេកអញ្ចឹងទៅវាអស់ទៅទឹកអត់អំពើយើងបើកល្មមល្មមក៏វាងូតបានដែរតែយើងត្រូវ enjoy ត្រូវរីករាយជាមួយនឹងទឹកដែលមកថ្មីមិនមែនទឹកដែលអស់ហើយទេអញ្ចឹងអាជាតិមុននឹងស្អីក៏ស្អីទៅចង់ស្អីក៏ស្អីទៅចង់ធ្លាប់សម្លាប់ម៉ែក៏សម្លាប់ទៅចង់ធ្លាប់សម្លាប់យ៉ាក់ក៏សម្លាប់ទៅអានឹងវាហ៊ូហើយដូចទឹកចឹងវាចូលទៅក្នុងលូហើយវាទៅហើយអត់មានជារឿងអីដែលយើងទៅស្ដាយវាកើតទេអត់ទេតែវាបានជាមេរៀនក្រាន់តែបានជាមេរៀនតែបើពីមុនធ្វើមិនត្រូវឥឡូវធ្វើឲ្យត្រូវចឹងបានថ្មមើលមនុស្សយើងអត់ចេះយកអាបត់ពិសោធន៍ដែលកន្លងហើយយកមកធ្វើជាមេរៀនទេអ្នកខ្លះអត់ចេះឆ្នៃហ្មងណាអត់ចេះឆ្នៃបើថាទទួលឥទ្ធិពលអាក្រក់ពីគេទទួលមកទាំងអស់ហ្មងអត់មានកែឆ្នៃថាអានឹងវាមិនល្អកុំធ្វើតាមអីអត់អាត្មាខ្លួនឯងមួយ
និយាយមួយក្មេងម្នាក់ថ្ងៃមិញមកនិយាយរឿងនឹងប្រាប់គាត់ជួនកាលយើងគិតថានឹងត្រូវតែរឿងខុសសោះយើងទៅគិតថាត្រូវមកកាលនោះក្មេងមែនតើអានោះចាំធម្មតាញោមប្រុសញោមស្រីគាត់បង្រៀនតាំងពីក្មេងមកឲ្យពេលហូបបាយពិសាបាយជាមួយចាស់ទុំហ្នឹងយើងបត់ជើងអង្គុយបត់ជើងយ៉ាងហ្នឹងជាការគោរពចាស់ទុំហើយចេះឡើងថ្នាក់អញ្ចឹងមកណាជាសុជីវធម៌ក្នុងការរស់នៅមួយចាស់ចាស់ហើយស្រាប់តែអាត្មាមិនងាយឯងមិនងាយទៅហូបបាយផ្ទះគេប៉ិនវាជាមិនរួចដោយសារទៅរៀននៅឆ្ងាយមានផ្ទះអ៊ំសាច់ឆ្ងាយទៅហូបបាយផ្ទះគាត់ម្ដងខុសពីផ្ទះដែលអាត្មានៅរាល់ថ្ងៃនោះទៅហូបបាយផ្ទះគាត់នឹកឃើញការកូនគេទៅលេងផ្ទះឯងកូនអ្នកផ្សេងឯងគេទៅដល់គេអង្គុយប្រឈរជង្គង់អញ្ចឹងហូបបាយយើងគិតថាធ្វើឲ្យត្រូវអូភ្ញៀវសង្សារគេអង្គុយអញ្ចឹងឯងនេះធ្លាប់តែបត់ជើងហូបយ៉ាងល្អតាំងពីយូរមកហើយអត់ព្រមធ្វើអញ្ចឹងលេងអង្គុយប្រឈរជង្គង់ហូបអញ្ចឹងដល់ហើយទៅចុំអញឈួតឯងកូនគេសើបត់ជើងអស់ឯងប្រឈរជង្គង់តែម្នាក់ឯងអញ្ចឹងបានស្មារតី reflect មកវិញថាអូមានពេលខ្លះអាការដែលយើងគិតថាត្រូវនោះវាអត់ត្រូវទេហើយជួនកាលយើងទទួលឥទ្ធិពលមកពីគេនឹងយកមកទាំងអស់អត់យកមកឆ្នៃឧទាហរណ៍គេនិយាយថាអីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អ្នកខ្លះឪពុកម្ដាយនឹងជេរបចោកូនកូននោះអត់ចេះឆ្នៃអាហ្នឹងឯងជេរបន្តដល់មានកូនជេរបន្តទៀតជេរបន្តទៀតអត់ចេះឆ្នៃអញ្ចឹងបានអាត្មានៅតែកោតគំនិតលោកឪពុករបស់អាត្មាគាត់មិនបានរៀនខ្ពង់ខ្ពស់គាត់មិនកើតនៅក្នុងតកូលខ្ពង់ខ្ពស់ជាតកូលអ្នកស្រែហើយជីតាអាត្មានឹងប្រកែកជេរទៀតតស្វឹងជេរតសានតសានហើយពេលគាត់ពេញកន្លោះអីតគាត់ចង់បដៅកូនអាស្ងាត់ស្ងាត់អត់បដៅទេឲ្យតែមានកមុំកមុំមកជេរមកជេរហើយញោមថាអឺចង់ជេរចង់ស្ដីចាំគេទៅបាត់អស់ហើយផ្ទះគាត់នោះមានអាស្រះទឹកស្រីស្រីមករែកទឹកនោះគាត់ខ្មាស់គេថាប៉ុណ្ណឹងគាត់ជេរកាន់តែកាន់អើអញជេរហើយអញ្ចឹងឲ្យហើយវាចេះខ្មាស់គេឲ្យឈប់ធ្វើគាត់យកអាបាត់ពិសោធន៍ហ្នឹងថា completely wrong គាត់ថាអាហ្នឹងខុសតទេនៅពេលដែលអញមានកូនអញអត់បដៅកូនអញម៉ាក់អញ្ចឹងទេគឺដូរ100ដឺក្រេមកអញ្ចឹងបានអាត្មាតាំងពីក្មេងដល់ធំរហូតមកបួសទៀតដែលឮញោមប្រុសបចោអាត្មាម៉ាត់ទេអត់ទេអត់ទេមកកាន់តែមានរឿងធំក៏កាន់តែញញឹមហើយតែញញឹមមានរឿងអត់មានទៅបចោដេញអីទេគាត់ដូរចេញមកហើយគាត់រស់នៅក្នុងសង្គមគឺវ័យប្រពន្ធគឺបចោប្រពន្ធហើយគាត់តាំងចិត្តទៀតតែអញយកប្រពន្ធបើសិនជាលើកដៃវ័យប្រពន្ធតែម្ដាយបចោប្រពន្ធតែម៉ាត់ដឹងយកគ្នាទៀតធ្វើអីទេព្រោះការស្រឡាញ់យើងថ្នាក់យើងថ្នមនឹងហើយដល់បចោហើយនឹងអោបគ្នាទៀតមិនគាត់ថាយ៉ាងហ្នឹងពាក្យគាត់គាត់ថាដល់បចោមាត់រាល់ថ្ងៃនឹងអោបគ្នាមិនហើយបើវ័យឲ្យស្លាកស្នាមហើយមិនដឹងទៅមិនទេកុំយកគ្នាទៀតទេគាត់ធ្វើបាន commitment របស់គាត់គាត់ធ្វើបានមិនមែនទ្រាំទេដោយការគាត់យល់ហើយគាត់ឆ្លាតក្នុងការអប់រំកូនអីអីចឹងមានវិធីសាស្ត្រនៅផ្ទះចិត្តនឹងសន្នាក់ផឹកហើយវ័យកូននឹងធៀងថ្នោតក៏មានដែរខឹងប្រពន្ធយកបថៅគប់ក៏វែងប្រពន្ធក៏មានដែរហើយនៅក្រោមផ្ទះឃើញអ្នកផ្ទះនៅជិតខាងចឹងគាត់សម្រានលេងចឹងទៅគាត់ថាអូនណាមើលមិនដែរបើបានឪពុកចឹងគាត់ថាណូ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 ហើយបានគាត់ថារឿងចឹងចឹងអូចេះទាំងអស់អាបចោចឹងក៏អូចេះ
ចង់ឲ្យឪខ្លែជាមនុស្សចឹងអត់អត់ទេអត់ទេសុកចិត្តឲ្យវ័យចុះទេអវ័យដូចរាល់ថ្ងៃហ្នឹងអូក៏វ័យដែរប៉ុន្តែអវ័យធៀងថ្នោតឲ្យគេដឹងចឹងក៏អូចេះទៀតទេអត់ទេអាហ្នឹងក៏អត់ដែរខុសត្រូវអីនិយាយស្ងាត់ស្ងាត់ចុះហ្នឹងគាត់ថាអាហ្នឹងវាស្រេចលើកូនដែរបើកូនចង់បានឪពុកបែបហ្នឹងអូតាមសំណូមពរបានប៉ុន្តែបើកូននិយាយស្ដាប់គ្នាបានពុកមិនអោយអាហ្វមឪពុកបែបហ្នឹងទៅកូនទេឃើញទេអញ្ចឹងពាក្យថាមេរៀនដែលយើងអាចកូពីពីស្អីដែលនៅជុំវិញខ្លួនមិនមែនទាល់តែល្អហើយអាអាក្រក់ហ្នឹងក៏ជាមេរៀនដ៏ល្អដែរដែលយើងមិនធ្វើតាមវាដែលយើងគិតថាវាខុសប៉ុន្តែច្រើនណាស់ពុកម្ដាយខ្លះហ្នឹងជួនកាលជេរកូនខ្លួនឯងអញស្អប់អាកពូចហើយណាកពូចណាគេគាត់អ្នកបង្កើតសោះហ្នឹងណាហ្នឹងចិត្តខឹងរបស់គាត់ហើយសួរពាក្យហ្នឹងវាចេះពីណាគាត់ចេះពីម៉ែគាត់គាត់ចេះពីអ៊ំគាត់ចេះពីមីងគាត់គាត់ copy យកមកទាំងអស់អាមេរោគប្រមាណគាត់ copy មកទាំងអស់ដល់ទៅវាហឹង្សានៅក្នុងគ្រួសារទៅកូនស្ដាប់លែងបានអញ្ចឹងនៅពេលដែលយើងអប់រំកូនមិនបានជួនកាលវាមិនមែនមកពីកូនសុទ្ធទេវាអាច something wrong វាអាចមានអ្វីមួយយ៉ាងនៅក្នុងការអប់រំរបស់យើងពេលតិចតិចយើងអត់ចេះនិយាយមួយកូនដល់ពេលខឹងមិនយើងបញ្ចោហ្មងលទ្ធផលវាអត់ល្អទេពូថ្មធ្លាប់នៅជាមួយញោមថ្មអ្វីដែលមានប្រសិទ្ធភាពបំផុតគឺពេលអត់ខឹងពេលក៏អត់ខឹងនឹងគាត់យកមកនិយាយមនោចេតនាថាស្ដាប់មួយម៉ាត់ចាំមកអាយុមកអាយុពេលគាត់មិនស្មើសឹងចាំទាំងអស់មិនបាច់និយាយពីរដងនិយាយតែម្ដងម្ដងតែបើនិយាយសំឡុតនិយាយកំហែងខ្លាចតែពេលយើងខឹងនឹងហ្នឹងពុកខ្លះម្ដាយខ្លះខឹងបញ្ចោបញ្ចោកូនដឹងណាម៉ែតែប៉ុណ្្នឹងគាត់បាត់ខឹងទៅលែងអីឃើញទេគេស្គាល់ចិត្តដែរដល់តែមនុស្សអត់សម្ដែងការខឹងឲ្យឃើញនេះនឹង quiet but powerful ស្ងប់ស្ងាត់ទេប៉ុន្តែមានអំណាចមានពេលខ្លះមានភ្ញៀវមកឲ្យគាត់ខានមើលមុខយ៉ាងសម្ងាត់មិនបាច់មើលសម្លក់ឯណាគាត់ញឹមញឹមគាត់ក្លែកមើលឯក៏ហើមឯក៏ញឹមប៉ុណ្្នឹងដឹងមកមានចាំបាច់ឲ្យឯងចេះអញ្ចឹងឲ្យអ្នកខ្លះទៀតនិយាយពីបដៅកូនបដៅប្រអួតគេអត់មានភ្ញៀវអត់វាយកូនទេមានទាំងអស់ក្នុងសង្គមអាត្មាដឹងព្រោះរស់នៅក្នុងសង្គមអាត្មាមានកើតពីលើមេឃណាដឹងតែរឿងហ្នឹងហើយវាអត់មានប្រសិទ្ធភាពទេរឿងអញ្ចឹងជាការឆ្លើយតបទៅសំណួរនេះកុំគិតអារឿងជាតិមុនធ្វើអីត្រូវគិតថាបច្ចុប្បន្នត្រូវធ្វើអីនេះទៅជាដំណោះស្រាយរដ្ឋធីតាមេរៀនព្រះអភិធម្មទី20សុំទី20ជួយដាក់មេរៀនព្រះអភិធម្មជាមេរៀនទី20ផងចាស់គ្រូពន្យល់រួចហើយតែអត់មានមេរៀនដូចមេរៀនទី1ដល់ទី19ទេនឹងចាំឲ្យក្រុមការងារគាត់មើលបាទអឺ
សៀងលីនៃនៃឯណៃពិធីបោះបាយបិណ្ឌមិនចាំបាច់តែយើងគ្រប់គ្នាត្រូវធ្វើទេមែនទេហ្នឹងហើយបើសួរអាត្មាសួរអាត្មាធ្វើអត់អត់ហើយអាត្មាដែលបរៀនបងប្អូនកូនក្មួយពុកម្ដាយអាត្មាឲ្យទៅធ្វើទេអត់ដូចគ្នាទៅពីមុនគាត់ធ្លាប់ធ្វើមិនដឹងទេប៉ុន្តែតាំងពីគាត់យល់តាមធម៌មកគាត់ឈប់ធ្វើអស់ហើយកាលណាពិធីចំពោះអ្នកស្លាប់ច្រើនពេកអាគិតថាធ្វើឲ្យយើងคลายទៅជាមនុស្សអត់ចេះអាណិតអាសូរគ្នាអាគិតណាព្រោះអីព្រោះវាភ្ជាប់ដោយពាក្យកុហកនៅនឹងថាបើមិនទៅបោះបាយបិណ្ឌទេប្រែតមករួមមិនឃើញដាក់ប្រសាឃើញទេអញ្ចឹងសួរថាទៅនោះដោយចិត្តបុណ្យឬក៏ចិត្តភ័យចិត្តភ័យហ្នឹងអើទៅនឹងដោយជឿខុសថាប្រែតនឹងទៅបោកក្បាលនឹងពហាមែនហ្នឹងអាត្មាធ្លាប់សូត្រតាមគេដែរស្មូតហ្នឹងវាមិនយល់ទេកាលនោះយូរជិត20ឆ្នាំប្រែតបោកខ្លួនក្បែរពហារងទុក្ខវេទនាស្អីស្អីគេថាកុហកផ្សំទៅអញ្ចឹងដល់ពេលអ្នកទៅមានទៅដោយយល់ដោយសទ្ធាណាវាអត់បើទៅបានស្ដាប់ធម៌ស្ដាប់អាទៅវាអត់ផងទៅរងថ្ងៃទៅបោះខ្លាចតែប្រែតជេរហ្នឹងបើក្មេងៗកន្លោះកំមុំទៅបោះទៀតទៅញ៉ែតែគ្នាហ្នឹងបោះគប់ដាក់គ្នាពេញហ្នឹងប្រឡាក់វត្តពេញហ្នឹងរស់ចំណេញវាមិនឃើញបើអ្នកបកកើតពីមុនគាត់មិនមែននៅក្នុងន័យអាញ៉ែគ្នាអញ្ចឹងទេវាអាចជាន័យផ្សេងនៅស្រុកថ្មឃើញគេធ្វើដែរប៉ុន្តែឥឡូវនេះវាអត់អញ្ចឹងផងប្រឡាក់ពេញតែវត្តយើងកែប្រែអាហ្នឹងយើងរៀបចំឧទាហរណ៍ថាអ្នកចង្ហាន់ប្រសងយើងប្រគេនប្រសងទៅអបើយើងគិតថាចង់ឲ្យមនុស្សកំសត់ទុរគតយើងរៀបចំឲ្យស្អាតស្អាតជាកញ្ចក់កញ្ចប់ឲ្យមនុស្សក្រីក្រទុរគតមកគិតថាល្អជាងទៅបោះអាបាយបិណ្ឌហ្នឹងហ្នឹងយើងចូលចិត្តទៅឲ្យអាមនុស្សមើលមិនឃើញហ្នឹងអារបស់មើលមិនឃើញហ្នឹងអារបស់មើលឃើញមនុស្សស្រីឃ្លាននៅតាមផ្លូវយើងឲ្យជើងកាលមរៈមរៀលអីក៏មិនឲ្យអាហ្នឹងឯងដែលពិធីកម្មទាំង lain ហ្នឹងធ្វើឲ្យមនុស្សទៅជាមនុស្សចិត្តកំណាចទៅជាមនុស្សចិត្តសាហាវដោយសារអីដោយសារឲ្យអីសាធនោមកវិញពិធីកម្មសាធនោតាសែនប្រេនអញ្ចឹងនេះធនោហូតតាសែនហើយសុំមកវិញសែននេះសុំវិញតាមនេះណាដែលលះបងនោះវាអត់អត់មានបរិញ្ញាឲ្យមនុស្សចេះលះបង់អីទេអត់នឹងប៉ិនដូចគេថាគេមានសេរីភាពក្នុងការជឿសេរីភាពក្នុងការធ្វើតែមានលុយថ្មអីប៉ិនថ្មនិយាយសម្រាប់តែអ្នកណាដែលមានបនិស័យអាចស្ដាប់បានទៅក៏ចេះគិតទៅមើលដូចជាអ្នកយល់ធរប្រមាណតាំងគាត់យល់គាត់ចំណេញរហូតហ្នឹងគាត់មានដែលខាតណាគាត់មានដែលទៅអស់លុយអារបស់អត់ប្រយោជន៍នឹងទៀតណាអត់ផងហ្នឹងហើយចំណេញអ្នកណាចំណេញគាត់ហ្នឹងវាមិនចំណេញថ្មឯងចំណេញគាត់ខ្លួនឯងហ្នឹងញាតិញោមខ្លះគាត់មកគាត់ថាតាំងយល់ធម៌មកគាត់ចំណេញពេលវេលាចំណេញលុយកាក់ភ្លឺថ្លាផ្លូវចិត្តហើយហ្នឹងមិនចំណេញ
គាត់មានភ័យអីទៀតរហូតដល់ញោមខ្លះគាត់ការកូនគាត់ឈប់រស់ស្អីមើលគាត់ថាតោះកូនជីវិតគង់ងាប់ទេនេះដល់ថ្នាក់ប៉ុណ្ណឹងប៉ុណ្ណាអាត្មាអស្ចារ្យក្នុងចិត្តហ្មងណាមិននឹកស្មានថាគាត់អាចមានណាពូជនៃសម្មាទិដ្ឋិកើតឡើងអញ្ចឹងគាត់ហ៊ានថាស្អីមិនមែនរឿងមែននេះហ្នឹងណាគាត់ច្បាស់ច្បាស់ក្នុងចិត្តហ្មងគាត់ភ្លឺឯកើតនៅក្នុងសង្គមមួយដែលនាំគ្នាតែបង្វែរគ្នាគ្របគ្នាឲ្យឡឹងវិលក្បុងអស់ហើយមើលមើលធ្វើពិធីអីម្ដងម្ដងទោះមនុស្សអត់ចង់ចូលពិធីក៏ត្រូវតែចូលដែរព្រោះក្បាលយើងកើតមកក្នុងសង្គមនោះគឺត្រូវរុញយើងឲ្យចូលក្នុងពិធីអស់ហើយហ្នឹងគេមិនបរៀនយើងឲ្យរួបបុណ្យក្នុងចិត្តណាគេរុញយើងចូលក្នុងពិធីអស់ហើយហ្នឹងទោះនរណាមិនចង់ក៏ដោយតែម៉ែស្លាប់គេរុញចូលពិធីត្រូវយកនេះយកនោះយើងអត់ដែររៀនសោះតាមគេទេដល់អស់រាប់ពាន់រាប់ម៉ឺនមុំតែចប់បុណ្យមួយមួយគេនេះអើយើងអត់ខ្វល់វារងគ្រោះថ្នាក់ខ្លួនឯងចឹងខ្លះហ្នឹងប្តីប្រពន្ធហ្នឹងនៅមួយគ្នាអត់ចេះសង្គ្រោះគ្នាដល់ងាប់បានធ្វើពិធីឲ្យធំទៅដើម្បីប្រអួតគេទេវាមិនមែនរឿងស្អីទេម៉ែឪនៅរស់ហ្នឹងម្ដាយមើលម្ដាយអីដល់ពេលងាប់ទៅធ្វើឲ្យនឹងណាស់ណាស់ណាស់ឃើញទេវាសិតតែរឿងយកក្រេឌីតទាំងអស់តែបើគេមានលុយមានអីគេធ្វើរឿងរបស់គេកាលនៅរស់ក៏គេគិតស្លាប់ហើយក៏គេគិតអានឹងអត់អីទេជាបញ្ហារបស់គេប៉ុន្តែបើ take អានឹងជាកិត្តិយសជាមុខមាត់ព្រោះតែអានឹងសិតតែរឿង fake ហ្នឹងអត់មានប្រយោជន៍ទេលីតៃស្ដាប់គុណម្ចាស់បានច្រើនហើយតែពេលមានបញ្ហាផ្លូវចិត្តមកដល់នៅតែធ្វើមិនបានទៀតអានឹងមិនមែនរឿងធ្វើទេដូចថ្មាមានអា introduction នៅក្នុងការស្ដាប់ថ្មាដូចស្ដាប់គ្រាន់តែស្ដាប់ដើម្បី release ធម្មតាតាមបនតាមអីហ្នឹងហើយវាស្ដាប់កើតចិត្តជ្រះថ្លាស្ដាប់គាថាធម្មបទដែលមានរឿងមានរាវមានពុទ្ធិកាយខ្លះស្ដាប់កណ្ណាជាគំនិតយ៉ាងឆ្លាតវាងវៃស្ដាប់អាការឆ្លើយសំណួរនេះតែបើចង់ដោះស្រាយបញ្ហាផ្លូវចិត្តឲ្យវាមានលំនឹងវាទល់តែរៀនពីបរមត្ថរៀនពីចិត្តហ្នឹងហ្មងដូចពេទ្យអញ្ចឹងចង់ជាបារោគរៀនពីរោគមិនអាចចង់ជារោគដើរគិតរោគទេណាស្អីក៏ដោយចង់ដោះស្រាយអីត្រូវរៀនពីអាហ្នឹងចង់ដោះស្រាយសមីការចង់ដោះស្រាយគណិតវិទ្យាត្រូវរៀនពីគណិតមិនអាចទៅរៀនប្រវត្តិវិទ្យាឲ្យស្រាប់តែមកធ្វើគណិតចេញវាមិនដែលអពិបាកចិត្តមិនមែនពិបាករឿងណាយើងស្ដាប់ជួនកាលយើងចូលស្ដាប់រឿងស្ដាប់អានិសងសរឿងខាងក្រៅទាំងអស់អាអានិសងបានប្រមាណរឿងខាងក្រៅរឿងវិសាខារឿងមោកលៀនរឿងណេណារឿងខាងក្រៅវាមិនមែនជារឿងយើងដល់ពេលពិបាកចិត្តមិនមែនវិសាខាពិបាកចិត្តណាយើងអ្នកពិបាកចិត្តហើយយើងត្រូវតែស្ដាប់អូវិសាខាសប្បាយច្រាស្ដាប់រឿងវិសាខាទៀតអូស្ដាប់រឿងអនន្តទៀតអឺស្ដាប់រឿងពេញយកអត់យកអាផ្លាយទេណាអត់យកអាផ្លាយក្នុងជីវិតយើងគណៈព្រោះអរេអត់ខ្ជួរទេអានឹងអត់ខ្ជួរទេព្រោះពេលពិបាកចិត្តមិនមែនរឿងនឹងអ្នកពិបាកចិត្តទេមិនអនន្តអ្នកពិបាកចិត្តទេមិនវិសាខាអ្នកពិបាកចិត្តទេចិត្តវាពិបាកពីក្នុងអញ្ចឹងបើចង់ដោះស្រាយបញ្ហាក្នុងចិត្តវាត្រូវតែរៀនពីចិត្តខ្លួនឯងនឹងតែម្ដងណាដូចលើអញ្ចឹងថាចង់ចេះដោះស្រាយអីត្រូវរៀនពីអានឹងចង់ចេះធ្វើចំណោទចង់ចេះធ្វើគណិតវិទ្យារកចម្លើយអានឹងត្រូវរៀនពីអានឹងអាឡៃទៅមើលហ្គេមអាឡៃទៅមើលស្អីណាអេថាហីឥឡូវចិត្តប្រឡងហើយចេញចំណោទខ្លាចតែធ្វើអត់ចេញហ្នឹងអត់រៀនទេណាអត់រៀនវាហ្នឹងឯងទៅធ្វើអីសុបាយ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 អសុបាយបាទសុបាយហ្នឹងដល់ពេលចំណោទវាចេញដោះមានរួចណាដូចគ្នាពេលបាក់ចិត្តខាងក្នុងតែយើងស្ដាប់ធម៌ភាគច្រើនយើងចូលចិត្តស្ដាប់រឿងខាងក្រៅអញ្ចឹងអាត្មាមានចែកអាត្មាមានផ្លូវឲ្យជ្រើសរើស
នឹងចង់ស្ដាប់កំសាន្ត release ធម្មតាតាមបុណ្យតាមអីធម្មតាធម្មតាចង់កើតជ្រះថ្លាដឹងរឿងប្រវត្តិរឿងរ៉ាវអីស្ដាប់ធម្មបទមានរឿងមានរ៉ាវមានពុទ្ធគាថាចង់ឆ្លាតក្នុងការដោះស្រាយបញ្ហាអីស្ដាប់ថ្ងៃសុខនេះតែអានឹងវាឆ្លាតតែដោះរឿងមុំវមឯណារឿងអីគេរឿងចេះក្នុងគ្រួសារអីតិចតួចចឹងទៅប៉ុន្តែបើចង់ដោះស្រាយបញ្ហាផ្លូវចិត្តពិតប្រាកដវាទល់តែរៀនពីដំណើររបស់ចិត្តនឹងតែម្ដងសរុបមកវិញចង់ដោះស្រាយអីត្រូវរៀនពីនឹងកម្ដៅគិតកម្ដៅគិតតែគិតអត់ទេអត់ចេះមកធម្មតាចង់រៀនចេះភាសាតែរៀនភាសាចង់និយាយភាសាអីរៀនភាសានឹងចង់ដោះស្រាយបញ្ហាផ្លូវចិត្តយើងទៅរៀនស្អីខាងក្រៅវាចេះបាត់ប្រាកដចិត្តហ្នឹងហើយវាយើងអត់រៀនពីចិត្តហ្នឹងផងអើសំបីចិញ្ចឹមសត្វចឹងដែរចង់ចិញ្ចឹមទារៀនពីសត្វទាចង់ចិញ្ចឹមមន់រៀនពីសត្វមន់ចង់ចិញ្ចឹមគីង្គក់រៀនពីសត្វគីង្គក់ណាដល់ចង់អប់រំចិត្តរៀនពីចិត្តណាតែអត់ស្គាល់ចិត្តបដៅវាមិនបានទេហ្នឹងហើយចឹងម៉ោងក៏ចង្អុលតនិចនីលកាថាដល់ប៉ុណ្្នឹងហើយហ្នឹងហើយជម្រាបអ្នកស្ដាប់ទាំងអស់ថាអាត្មាចំណាយពេលសម្រាប់អ្នកណាដែលមានឧបនិស្ស័យស្ដាប់ហើយបើវាស្ដាប់ទៅកោតតបាបទេអាចធឺនបាត់បានអត់បញ្ហាអីទេអាត្មាអត់មានពេលរវល់ទៅឆ្លោះជាមួយទេអាត្មារវល់តែជាមួយអ្នកណាដែលអាត្មាអាចជួយបានអាចបញ្យល់បានហ្នឹងហើយជួបគ្នានៅ